ជំពូកទី36ប្រស្នាស្លឹកឈើមួយក្តាប់វត្តអារាមគឺជាមជ្ឈមណ្ឌលមួយសម្រាប់អប់រំនិងផ្សាយអរិយសច្ចធម៌នៃពន្លឺត្រាស់ដឹងរបស់ព្រះដ៏មានព្រះភាកដ៏ទូលំទូលាយបំផុតក្នុងរយៈពេល6ឆ្នាំបន្ទាប់ពីព្រះអង្គបានត្រាស់ដឹងនៅព្រះសម្មាសម្ពោធិញ្ញាណមកព្រះពុទ្ធបានគង់ចាំព្រះវស្សាទី6នៅលើភ្នំមគ្គដបរពតនៅក្នុងដែនមគ្គធៈវស្សាទី7នៅលើភ្នំសង្កាសៈដើមទឹកមកអំពីទន្លេគង្គីមានសេចក្តីដំណាលថានៅក្នុងឆ្នាំរោងនៃវស្សាទី7នេះព្រះដ៏មានព្រះភាកបានយាងទៅប្រោសពុទ្ធមេតានៅឋានតាវត្តឹងប៉ុន្តែមុននឹងពេលយាងទៅនោះព្រះអង្គទ្រង់ធ្វើទានយមកបដិហាផ្ចាញ់គ្រូរបស់ពួកនិក្រុនចំនួន6រូបគឺបុរាណកសបៈ1មគ្គលិកោសល1និក្រុនធនាតបុត្រ1សញ្ជ័យវេលតបុត្រ1បកោធៈកចាយនៈ1និងអចិត្តកេសកម្ពុល1លោកផ្ចាញ់គ្រូរបស់ពួកនិក្រុនទាំង6រូបនេះឲ្យបាក់បោក្លបក្លាចរួចហើយព្រះអង្គក៏យាងទៅកាន់អធានតាវតឹងនៅថ្ងៃពេញបូរមីខែអាសាឍទៅគង់ចាំព្រះវស្សានៅលើភ្នំមណ្ឌុកកំពុលសិលាសាសំដែងព្រះអភិធម្ម7គម្ពីរសត្តកៈរណភិធម្មប្រោសព្រះនាងសិរិមហាមាយាជាពុទ្ធមេតាអស់វេលា3ខែគត់ព្រះនាងសិរិមហាមាយាទេវីក៏បានសម្រេចនៅសោតាបត្តិផលលោកសំដែងព្រះសត្តបករណាភិធម្មចប់ហើយព្រះអង្គក៏យាងចុះមកវិញនៅថ្ងៃ1រោចខែអាសត់តាមចន្ទាកែវហើយមកគង់នៅត្រង់ទ្វារនៃនគរឬភ្នំសង្កាសៈហើយទ្រង់បានសំដែងនៅព្រះសត្តបករណាភិធម្ម7គម្ពីរនេះប្រទានដល់ព្រះសារីបុត្រស្ដាប់ហើយព្រះសារីបុត្រក៏យកព្រះធម៌នេះទៅសំដែងឲ្យភិក្ខុ500អង្គស្ដាប់នៅក្នុងគុហាមួយជាបន្តទៅទៀតវស្សាទី8ព្រះសាស្តាទ្រង់គង់នៅក្នុងកេសកលាវ័នក្នុងតករាជជនបទវស្សាទី9ព្រះសាស្តាទ្រង់គង់នៅក្នុងព្រៃឈ្មោះបាលីឡៃជិតក្រុងកៅសម្ពីក្នុងដែនវងសៈនៅក្នុងក្រុងកៅសម្ពីនេះមានវត្តល្អប្រណិតមួយឈ្មោះខោសិតារាមហៅតាមឧបាសកម្នាក់ដែលបានមកកសាងវត្តនេះប្រគេនថ្វាយចំពោះព្រះសង្ឃនៅក្នុងព្រៃធំមួយឧបាសកខោសិតៈបានសាងវត្ត3ផ្សេងទៀតដែលស្ថិតនៅក្នុងតំបន់ជិតជិតនោះដែរវត្តទី2ឈ្មោះកុកុដិនិងវត្តទី3ឈ្មោះបវរកម្មវត្តនៈនិងវត្តទី4ឈ្មោះបត្យវិកៈឧបាសកខោសិតបានសាងវត្ត3ផ្សេងទៀតដែលស្ថិតនៅក្នុងតំបន់ជិតជិតនេះដែរគឺវត្តទី2ឈ្មោះកុកុដិវត្តទី3ឈ្មោះបវរកម្មបវ័ននិងវត្តទី4ឈ្មោះបត្យរិកៈខោសិតារាមសម្បូរទៅដោយដើមសិមបសប្បៈព្រះសម្ពុទ្ធសព្រតីគង់ភេវនីនៅទីក្រោមដើមសិមបសប្បៈនាពេលរសៀលក្តៅហែងសម័យថ្ងៃមួយពេលដែលព្រះអង្គត្រឡប់មកពីភេវនីឆ្ពោះទៅកាន់កណៈសង្ឃវិញព្រះពុទ្ធទ្រង់កាន់ស្លឹកសិមបសប្បៈមួយក្តាប់ទៅជាមួយផងពេលដែលព្រះអង្គយាងដល់វត្តព្រះសាស្តាក៏លើកស្លឹកសិមបសប្បៈនោះបង្ហាញដល់ព្រះភិក្ខុទាំងឡាយក្នុងគណៈហើយត្រាស់សួរថាមនាលភិក្ខុទាំងឡាយស
្លឹកឈើដែលនៅក្នុងដៃតថាគតនិងស្លឹកឈើនៅក្នុងព្រៃតើស្លឹកឈើណាមានចំនួនច្រើនជាងភិក្ខុទាំងឡាយក៏ឆ្លើយព្រមគ្នាថាបបិទ្ធព្រះអង្គដ៏ចម្រើនស្លឹកឈើនៅក្នុងព្រៃប្រកាសជាមានចំនួនច្រើនជាងព្រះពុទ្ធទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយអញ្ចឹងមែនហើយធម៌ដែលតថាគតបានត្រាស់ដឹងហើយមានចំនួនច្រើនណាស់រីឯធម៌ដែលតថាគតសំដែងមានចំនួនតិចទេតើហេតុអ្វីដោយហេតុតថាគតសំដែងតែធម៌ណាដែលមានប្រយោជន៍អាចជួយដល់ការសម្រេចនៅពន្លឺត្រាស់ដឹងតែប៉ុណ្ណោះព្រះពុទ្ធទ្រង់ត្រាស់យ៉ាងដូច្នេះពីព្រោះតែព្រះអង្គទ្រង់បានជ្រាបថានៅទីនេះមានភិក្ខុជាច្រើនអង្គកំពុងតែលួងខ្លួនទៅក្នុងគំនិតទស្សនវិជ្ជាស្មានស្មានជាពិសេសភិក្ខុអង្គមួយឈ្មោះមាលុងគយបុត្រដែលចូលចិត្តនឹងសួរដេញដោលព្រះអង្គយ៉ាងដូច្នេះថាតើផែនដីមានទីបញ្ចប់ឬក៏គ្មានតើផែនដីគ្រាន់តែមានបណ្ដោះអាសន្នឬក៏មានទីបំផុតព្រះពុទ្ធទ្រង់តែតែងទូនមានដល់ភិក្ខុមាលុងគយបុត្រកុំឲ្យចំណាយពេលឥតប្រយោជន៍ចំពោះសំណួរដែលមានតែមនុស្សភាគតិចយល់បាននោះនឹងអាចរំខានដល់ការសិក្សាធម៌វិន័យទៀតផងថ្ងៃមួយដោយអត់ទ្រាំនឹងការនៅស្ងៀមស្ងាត់របស់ព្រះពុទ្ធចំពោះរឿងផែនដីនេះតទៅទៀតពុំបានមាលុងកបុត្រក៏ថែក៏ចូលទៅបង្គំទូលសួរព្រះសាស្តាទាំងក្តីមួម៉ៅថាបបិទ្ធព្រះអង្គដ៏ចម្រើនបើព្រះអង្គព្រមឆ្លើយនឹងសំណួររបស់ខ្ញុំព្រះអង្គខ្ញុំព្រះអង្គនឹងដើរតាមព្រះអង្គតទៅមុខទៀតប៉ុន្តែបើព្រះអង្គមិនព្រមឆ្លើយទេខ្ញុំព្រះអង្គនឹងឈប់រស់នៅក្នុងគណៈរបស់ព្រះអង្គតទៅមុខទៀតហើយសូមប្រាប់ខ្ញុំព្រះអង្គភ្លាមមកបើព្រះអង្គដឹងថាតើផែនដីមានទីបញ្ចប់ឬក៏គ្មានបើព្រះអង្គមិនដឹងនៅចម្លើយនេះទេគ្រាន់តែឆ្លើយមួយម៉ាត់មកក៏បានដែរព្រះសាស្តាទ្រង់ទតមើលមុខមាលុងកបុត្រតថារួចទើបទ្រង់ត្រាស់សួរថាមនាលមាលុងកបុត្រនៅពេលដែលអ្នកចូលមកបួសជាភិក្ខុនៅក្នុងគណៈនេះតើតថាគតដែលបានសន្យាថានឹងឆ្លើយនៅសំណួររបស់អ្នកនេះដែរឬទេតើតថាគតដែលបាននិយាយថាមាលុងកបុត្រអើយមកនេះតថាគតនឹងឆ្លើយដោះសារនៅបញ្ហាបរមត្ថវិជ្ជានេះដល់អ្នកមាលុងកបុត្រតថាក៏ក្រាបបង្គំទូលជាមិនទាន់ថាបបិទ្ធព្រះអង្គដ៏ចម្រើនមិនមែនដូច្នោះទេព្រះអង្គពិតជាមិនដែលមានព្រះពុទ្ធដីកាយ៉ាងអញ្ចឹងទេព្រះពុទ្ធក៏ទ្រង់ត្រាស់បន្តថាមនាលមាលុងកបុត្របើមិនដូច្នោះទេហេតុអ្វីក៏អ្នកមកបង្ខំឲ្យតថាគតឆ្លើយនឹងអ្នកនៅរឿងនេះក្នុងពេលនេះមនាលមាលុងកបុត្រតថាអ្នកមិនខុសពីមនុស្សម្នាក់ដែលគេបាញ់ត្រូវនឹងព្រួញពឹសហើយត្រូវគ្រួសារទៅអញ្ជើញគ្រូពេទ្យឲ្យមកដកព្រួញនេះចេញនិងចាក់ថ្នាំបន្សាបនោះទេប៉ុន្តែជួននោះបានប្រកែកមិនព្រមឲ្យគ្រូពេទ្យព្យាបាលមុននឹងឲ្យគ្រូពេទ្យឆ្លើយនឹងសំណួររបស់ខ្លួនជាមុនសិននោះទេជួននោះត្រូវរបួសសួរចង់ដឹងអំពីអ្នកណាដែលជាអ្នកបាញ់ព្រួញពឹសនេះតើអ្នកបាញ់នោះមានវណ្ណៈអ្វីមានមុខងារជាអ្វីនិងហេតុអ្វីបានជាអ្នកនោះមកបាញ់ខ្ញុំអ្នកបាញ់នោះតើប្រើស្នាបែបណាប្រើថ្នាំពឹសបែបណាមនាលមាលុងកបុត្រជន់រងគ្រោះនោះប្រកាសជាស្លាប់មុននឹងបានទទួលចម្លើយរបស់គ្រូពេទ្យនេះមិនខុសពីរូបអ្នកដែលជាអ្នកកំពុងតែដើរតាមមាគ៌ានៃការត្រាស់ដឹងនោះឡើយតថាគតទូនមានតែរឿងណាដែលមានប្រយោជន៍ដល់ផ្លូវត្រាស់ដឹងតែប៉ុណ្ណោះ
រឿងរ៉ាវណាដែលឥតប្រយោជន៍និងមិនសំខាន់តថាគតមិនលើកយកមកទូលមានទេមនាលមានលង្កបត្តថាទោះបីជាពិភពលោកមានទីបញ្ចប់ក្តីមិនមានទីបញ្ចប់ក្តីកើតជាបណ្ដោះអាសន្នក្តីឬស្ថិតនៅជាប់រហូតក្តីមានតែសេចក្តីពិតមួយប៉ុណ្ណោះទេដែលមនុស្សត្រូវតែទទួលគឺវត្តមាននៃសេចក្តីទុក្ខប៉ុន្តែនៅពេលនៅមានបបហេតុជាច្រើនដែលអាចឆ្លើយបំភ្លឺឲ្យឃើញច្បាស់ណាស់ដើម្បីបំបត្តិចោលនៅហេតុដែលនាំឲ្យកើតទុក្ខនេះរឿងរ៉ាវដែលតថាគតទូនមាននឹងអាចជួយឲ្យអ្នកបានសម្រេចនូវភាពនឹងនៅឧបេក្ខាសុភមង្គលនិងសេរីភាពតថាគតមិនឆ្លើយនៅសំណួរដែលអ្នកបានចោទសួរនោះទេពីព្រោះរឿងទាំងអស់នោះមិនអាចជួយឲ្យអ្នកបានសម្រេចនូវពន្លឺត្រាស់ដឹងដ៏ឧត្តមនេះបានឡើយដោយមានអារម្មណ៍ខ្មាស់អៀនមគ្គលង្កបុត្រក៏ថ្វាយបង្គំទៀបចុងព្រះបាទព្រះពុទ្ធហើយសូមខមាលាទោសនៅចំពោះសំណួរដ៏ព្រះប្រាណនោះព្រះពុទ្ធទ្រង់ជំរុញលើកទឹកចិត្តដល់ភកុសង្ឃឲ្យផ្ចង់អារម្មណ៍ទៅខាងការប្រឹងរៀនសូត្រដើម្បីជៀសវាងជជែកទស្សនវិជ្ជាឥតប្រយោជន៍នៅក្នុងខោសិតារាមក៏ដូចជានៅក្នុងអារាមដទៃទៀតដែរភកុទាំងឡាយដែលមានថ្វីគំនិតឬពូកែចងចាំបានតម្រូវឲ្យទន្ទិញនៅធម៌ទាំងអស់ដែលព្រះពុទ្ធបានសម្ដែងរួចហើយភិក្ខុណាដែលមានថ្វីខាងសូត្រឲ្យទន្ទិញសូត្រដូចជាទន្ទិញនៅធម្មចក្រកបវតនៈសូត្រធម្មទេសនាដែលព្រះសាសនាបានសម្ដែងប្រោសបញ្ចវគិ្គនៅបេណារេអនន្តលក្ខណៈសូត្របដិច្ចសមុបាទសូត្រនិងអថង្គិកមៈសូត្រជាដើមភិក្ខុអង្គណាដែលមានថ្វីខាងសិក្ខាបទតម្រូវឲ្យទន្ទិញសិក្ខាបទដូចជាសាមណេរសិក្ខាបទនិងភិក្ខុសិក្ខាបទជាដើមភិក្ខុទាំងពីរក្រុមនេះត្រូវទន្ទិញឲ្យចាំស្ទាត់និងត្រូវសូត្រក្នុងមួយខែពីរដងនៅចំពោះព្រះភ័ក្ត្រសង្ឃកណៈគ្រានោះឯងមានចំនួនមួយបានកើតឡើងរវាងភិក្ខុធម្មកថាគឺភិក្ខុជាវិន័យធម៌នៅក្នុងខោសិតារាមនេះចំនួនកើតឡើងអំពីអាបត្តិតូចមួយរួចមកក៏ខ្លាចទៅជាមានការឈ្លោះប្រកែកទាស់ទែងគ្នាកាន់តែខ្លាំងឡើងរហូតដល់បណ្ដាលឲ្យមានការបាក់បែកនៅក្នុងគណៈសង្ឃភិក្ខុជាធម្មកថាភិក្ខុកាន់ខាងសូត្រភ្លេចលៀងធោទឹកដែលខ្លួនបានប្រើប្រាស់រួចហើយហើយបែរជាឆ្លើយទម្លាក់កំហុសនេះដាក់ទៅលើភិក្ខុជាវិន័យធម៌ភិក្ខុកាន់ខាងសិក្ខាបទទៅវិញកូនសិស្សកាន់ជើងគ្រូរៀងរៀងខ្លួននាំគ្នានិយាយអាក្រក់ពីគ្នាទៅវិញទៅមកធ្វើឲ្យចំនួនរត់ទឹកតានតឹងឡើងតានតឹងឡើងម្ខាងចោទថាជាអ្នកនិយាយពាក្យមូលបង្កាច់ម្ខាងទៀតចោទថាជាអ្នកប្រព្រឹត្តអំពើចោលនសៀតកាលដំណឹងនេះបានលេចឮដល់ប្រពុតក៏បានយាងមកធ្វើអន្តរាគមមុនដំបូងព្រះអង្គយាងទៅជួបនឹងភិក្ខុជាវិន័យធម៌ហើយទ្រង់បានត្រាស់ថាមនាលភិក្ខុទាំងឡាយយើងមិនត្រូវឲ្យទំនួនជ្រុលទៅលើតែទស្សនៈផ្ទាល់ខ្លួនយើងពេកនោះទេយើងគួរស្ដាប់ដោយយកចិត្តទុកដាក់ដើម្បីឲ្យបានយល់ដឹងនៅទស្សនៈរបស់អ្នកដទៃផងដែរយើងគួរស្វែងរកគ្រប់អត្ថន័យទាំងអស់ដើម្បីការពារសង្ឃកណៈកុំឲ្យមានការបែកបាក់គ្នាបន្ទាប់មកព្រះដ៏មានព្រះភិក្ខុទ្រង់យាងទៅជួបជាមួយនឹងភិក្ខុជាធម្មកថាហើយព្រះអង្គក៏មានពុទ្ធដីកាដូចគ្នាដដែលនៅពេលដែលព្រះពុទ្ធវិលទៅដល់វិហារវិញទ្រង់សង្ឃឹមថាភិក្ខុទាំងពីរអង្គនោះនឹងស្រស់ស្រួលគ្នាឡើងវិញហើយ
ការធ្វើអន្តរាគមន៍របស់ព្រះសាស្តានេះពុំមានប្រសិទ្ធភាពដោយព្រះបំណងទេពីព្រោះដំណឹងនេះបានលេចឮដល់ត្រចៀកអ្នកស្រុកហួសបាត់ទៅហើយសូម្បីតែអ្នកកាន់សាសនាដទៃគេក៏បានដឹងនៅបញ្ហានៅក្នុងគណៈរបស់ព្រះពុទ្ធដែរបន្ទាប់មកព្រះពុទ្ធទ្រង់បើកសន្និបាតមួយដើម្បីនឹងដោះស្រាយនៅរឿងរ៉ាវនេះឲ្យជ្រះស្រឡះព្រះអង្គទ្រង់ត្រាស់នឹងភិក្ខុទាំងនោះថាមនាលភិក្ខុទាំងឡាយសូមបញ្ចប់ការឈ្លោះប្រកែកគ្នាត្រឹមនេះទៅចំនួនបែបនេះគឺគ្រាន់តែបង្កើតឲ្យមានការបែកបាក់នៅក្នុងសង្ឃគណៈតែប៉ុណ្ណោះសូមអ្នកទាំងឡាយនាំគ្នាវិលត្រឡប់ទៅរកការហាត់រៀនដោយធម្មតាវិញទៅប្រសើរជាងប្រសិនបើយើងអនុវត្តតាមការហាត់រៀនរបស់យើងឲ្យបានត្រឹមត្រូវយើងមិនខ្លាចទៅជាអ្នករងគ្រោះក្នុងរឿងប្រកាន់និងកំហឹងបែបនេះឡើយខ្សិននោះភិក្ខុមួយអង្គក៏ក្រោកឈរឡើងហើយបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនសូមព្រះអង្គកុំខ្វល់ប្រតិ័យនៅក្នុងរឿងនេះអីសូមព្រះអង្គយាងទៅគង់ធ្វើសមាធិដោយសុខស្រួលចុះបញ្ហានេះឥតមានតក្កិនអ្វីទៅនឹងព្រះអង្គទេយើងខ្ញុំទាំងឡាយដែលជាធិរៈភិក្ខុអាចមានសមត្ថភាពដោះស្រាយរឿងបែបនេះបានបន្ទាប់ពីបានឮភិក្ខុនេះមានពុទ្ធដីកាមកគ្មានភិក្ខុអង្គណាមួយឆ្លើយតបឡើយព្រះពុទ្ធក៏បានយាងត្រឡប់ទៅកាន់វិហាររបស់ព្រះអង្គវិញរួចហើយព្រះអង្គក៏យាងបង្ហោះទៅបណ្ឌបាតនៅឯកោសម្ពីតែមួយព្រះអង្គឯងនៅពេលក្រោយផុតព្រះពុទ្ធសម្រេចព្រះហឫទ័យមិនយាងត្រឡប់មកកាន់ខោសិតារាមវិញទេទ្រង់យាងចេញពីកោសម្ពីនេះរហូតដល់ក្រុងបាឡាកាឡូនៃករាគុំព្រះអង្គបានជួបជាមួយនឹងភគុថែនៅទីនោះភគុថែបានយាងប្រពុតទៅកាន់អាស្រមរបស់ព្រះអង្គនៅក្នុងព្រៃមួយជិតទីនោះព្រះពុទ្ធបានត្រាស់សួរដល់ភគុរតថែដល់ភគុថែព្រះពុទ្ធបានត្រាស់សួរដល់ភគុថែនៅការប្រតិបត្តិធម៌ថាតើប្រព្រឹត្តទៅយ៉ាងដូចម្តេចដែរភគុថែបង្គំទូលថាព្រះអង្គបានសុខស្រួលណាស់ក្នុងការប្រតិបត្តិធម៌នៅទីនេះទោះបីជាព្រះអង្គគង់នៅតែមួយអង្គឯងក៏ដោយព្រះពុទ្ធក៏ទ្រង់កត់សម្គាល់ឃើញថាមានពេលខ្លះការគង់នៅតែឯងសប្បាយចិត្តជាងគង់នៅជាមួយនឹងគ្នាច្រើនបន្ទាប់ពីព្រះអង្គលាភគុថែមកព្រះដ៏មានព្រះភិក្ខុក៏យាងឆ្ពោះទៅកាន់ម្ដុំព្រៃខាងកើតព្រៃឫស្សីដែលនៅមិនឆ្ងាយប៉ុន្មានពីទីនេះព្រះអង្គហៀបនឹងយាងចូលទៅក្នុងព្រៃឫស្សីនោះហើយស្រាប់តែម្ចាស់ដីស្រែកឃាត់ព្រះអង្គថាណែព្រះសមណៈកុំចូលទៅក្នុងព្រៃនឹងអីព្រះអង្គនឹងអាចរំខានដល់ព្រះសង្ឃមួយចំនួនទៀតដែលកំពុងតែធ្វើធម៌នៅក្នុងកន្លែងនោះរួចទៅហើយមុននឹងប្រពុតរោគនឹងឆ្លើយស្រាប់តែអនុរតថែលេចធ្លោចេញពីក្នុងព្រៃមកអនុរតថែអរខេបរខប់កាលបានឃើញប្រពុតរួចក៏ប្រាប់ទៅម្ចាស់ដីថានេះជាគ្រូរបស់អាត្មាសូមអ្នកអនុញ្ញាតឲ្យព្រះអង្គយាងចូលមកផងចុះព្រះអនុរុទ្ធក៏បាននាំប្រពុតចូលទៅក្នុងព្រៃជាទីដែលព្រះអង្គនិងភិក្ខុពីរអង្គទៀតគង់នៅទីនោះគឺនន្ទិយថែនិងកម្ពិលថែព្រះពុទ្ធសព្វប្រតិយ៉ាងខ្លាំងកាលទ្រង់បានជ្រាបនិងទតឃើញភិក្ខុនៅទីនេះបានសេចក្តីសុខនិងចេះរក្សាគ្នាទៅវិញទៅមកព្រះអង្គទ្រង់សម្រេចព្រះហឫទ័យគង់នៅទីនេះចំនួន3ខែទៀតដើម្បីផ្ដល់ការទូនមានធម៌ដល់ភិក្ខុទាំង3អង្គឲ្យបានយល់ជ្រៅជ្រះផងនិងដកយកការពិសោធន៍នានាផ្ទាល់ព្រះអង្គផង
មុនពេលដែលព្រះអង្គយាងចេញពីទីនេះព្រះដ៏មានព្រះភ័ក្ត្រទ្រង់ត្រាស់ទៅកាន់ភិក្ខុទាំង3អង្គថាមនាលភិក្ខុទាំងឡាយធម្មជាតិពិតនៃសង្ឃមានសេចក្តីស្រស់ស្រួលនឹងគ្នាណាស់តថាគតមានជំនឿថាការស្រស់ស្រួលគ្នានៅក្នុងសង្គមភិក្ខុអាចយល់ដឹងតាមគោលការណ៍6យ៉ាងដូចតទៅនេះទី1ចែករំលែកទីកន្លែងសម្រាប់គង់នឹងសង្ឃដូចជាទីព្រៃកុដិនិងគល់ឈើជាដើមឲ្យបានសមរម្យដល់ភិក្ខុផងគ្នាទី2ចែករំលែកនៅសារវ័ននៃជីវភាពរស់នៅរាល់ថ្ងៃជាមួយគ្នាទី3សមាទានសិលជាមួយគ្នាទី4ប្រើពាក្យសម្ដីណាដែលនាំមកតែនៅសេចក្តីសុខស្រស់ស្រួលនឹងគ្នានិងជៀសវាងការប្រើពាក្យសម្ដីណាដែលបណ្ដាលឲ្យកណៈបែកបាក់គ្នាទី5ចែករំលែកការយល់ឆ្លោះជ្រៅនិងការយោគយល់គ្នារវាងគ្នាទី6ត្រូវគោរពដល់ទស្សនៈរបស់អ្នកដទៃមិនត្រូវបង្ខំឲ្យគេធ្វើតាមតែទស្សនៈរបស់ខ្លួនឡើយមនាលភិក្ខុទាំងឡាយសង្ឃដែលនឹងប្រតិបត្តិតាមគោលការណ៍ទាំង6យ៉ាងខាងលើនេះប្រកបជានាំមកនៅសុភមង្គលនិងសេចក្តីសុខស្រួលនឹងគ្នាសូមអ្នកទាំងឡាយសមាទានឲ្យបានខ្ជាប់ខ្ជួននៅគោលធម៌សម្រាប់អប់រំខ្លួនទាំង6យ៉ាងនេះចុះភិក្ខុទាំង3អង្គមានសេចក្តីរីករាយយ៉ាងខ្លាំងកាលដែលបានស្តាប់នៅព្រះធម៌របស់ព្រះសាស្តាព្រះដ៏មានព្រះភ័ក្ត្រទ្រង់បានលាភិក្ខុទាំង3អង្គរួចយាងទៅកាន់ព្រៃរខតិវននៃចិត្តបាលីឡាយនេះដែរបន្ទាប់ពីព្រះអង្គបានគង់ភាវនានៅក្រោមដើមសាលព្រឹកមួយរួចមកព្រះដ៏មានព្រះភ័ក្ត្រទ្រង់សម្រេចគង់ចាំព្រះវស្សាទី9នៅក្នុងដងព្រៃរខតិវននេះតែមួយព្រះអង្គឯងចប់ជំពូកទី36ចំពោះទី37តាំងធរនៅក្នុងព្រៃបាលីឡៃពេលព្រះអង្គគង់ធ្វើសមាធិនៅក្រោមដើមសាលព្រឹកនោះព្រះពុទ្ធទ្រង់ព្រះចិន្តាដល់ភិក្ខុទាំងឡាយនៅកោសំពីដែលរស់នៅមិនចុះសំរុងគ្នាក្នុងព្រៃរខតិវននេះព្រះសាស្តាបានជួបជាមួយនឹងសត្វព្រៃជាច្រើនដូចជាទោចស្វានស្វានិងបក្សាបក្សីជាដើមជាពិសេសសត្វដំរីមួយវងដែលមានមេចាស់មួយធ្វើជាស្ដេចនាំមកគេស្ដេចដំរីតែងនាំកូនតូចតូចចុះលេងទឹកនិងបង្ហាត់ឲ្យចេះផឹកទឹកព្រមទាំងស៊ីវារីជាតិទាំងឡាយដែលដុះនៅក្នុងបឹងមួយនៅជិតកន្លែងដែលព្រះសាស្តាគង់នៅនោះផងដោយការផ្សាយមេត្តាធម៌របស់ព្រះពុទ្ធធ្វើឲ្យសត្វដំរីទាំងតូចទាំងធំស្រឡាញ់ចូលចិត្តព្រះអង្គហាក់ដូចជាមិត្តសម្លាញ់ជួនកាលស្ដេចដំរីបេះផ្លែឈើទៅថ្វាយព្រះអង្គព្រះពុទ្ធសព្វព្រះហឫទ័យស្ទាបអង្អែលក្បាលកូនដំរីតូចទាំងនោះនិងបណ្ដើរចុះងូតទឹកលេងនៅក្នុងបឹងទៀតផងព្រះអង្គសព្វព្រះហឫទ័យស្ដាប់សម្រែកស្ដេចដំរីដែលតែងតែប្រកោកហៅកូនដូចជាសំលេងគេផ្លុំត្រែព្រះអង្គទ្រង់យល់នៅអធ្យាស្រ័យនៃសត្វដំរីទាំងនោះថែមទាំងអាចត្រាប់នៅសំលេងស្ដេចដំរីបានយ៉ាងស្ទាត់ទៀតផងព្រះអង្គហាក់ចេះនិយាយនៅភាសាដំរីពេលណាដែលព្រះអង្គធ្វើសំឡេងស្ដេចដំរីក៏រត់មករកព្រះអង្គហើយលុតជង្គង់សំពះ
ព្រះមហាសាស្តាចារ្យគង់ចាំព្រះវស្សានៅក្នុងព្រៃរខតិវ័នឬព្រៃប៉ាលិឡៃដ៏ត្រជាក់នេះតែមួយព្រះអង្គឯងដោយយកតែសត្វដំរីនិងសត្វព្រៃទាំងឡាយធ្វើជាគ្នានៅពេលចេញវស្សាព្រះពុទ្ធយាងចេញអំពីវងដំរីនេះហើយទ្រង់ធ្វើពុតដំណើរឆ្ពោះទៅកាន់ទិសឥសានបន្ទាប់ពីព្រះអង្គទ្រង់ពុតដំណើរអស់ពីសប្តាហ៍មកទើបព្រះសាស្តាយាងដល់វត្តចេតពុនទៀបក្រុងសាវត្ថីជាទីដែលព្រះអង្គបានបែកចេញអំពីព្រះភិក្ខុសង្ឃជាង1ឆ្នាំ4ខែមកហើយព្រះសារីបុត្រនិងសាមណេររិហុលមានព្រះហឫទ័យរីករាយឥតឧបមាកាលបានទតឃើញព្រះបរមសាស្តាយាងមកវិញព្រះថេរភិក្ខុជាច្រើនអង្គក៏បាននិមន្តមកជួបជុំគ្នាក្នុងវត្តដែរដូចជាព្រះមហាមោគ្គលានព្រះមហាកស្សបៈព្រះមហាកច្ឆាយនៈព្រះឧបាលិព្រះមហាភូតិយៈព្រះមហាកាពិនៈព្រះមហាគុណរិវតានិងព្រះទេវទត្តថាអនុរុទ្ធថាកំពិលថានិងនន្ទយៈថាក៏និមន្តមកពីម្ដុំខាងកើតព្រៃឫស្សីនោះដែរសូម្បីតែព្រះនាងភគន័យបច្ចាបតីកោតមីក៏ព្រះនាងយាងមកដែរគ្រប់ព្រះអង្គសព្រតិយ៉ាងខ្លាំងកាលបានជួបនឹងព្រះភ័ក្រប្រពុតជាម្ចាស់ពេលដែលព្រះអង្គយាងចូលទៅក្នុងព្រះកុដិព្រះសាស្តាទតឃើញព្រះអានន្ទកំពុងតែរៀបចំបោសសម្អាតកំរាលព្រះអង្គទ្រង់ត្រាស់សួរនឹងព្រះអានន្ទអំពីស្ថានភាពនៅឯកោសម្ពីថាតើយ៉ាងដូចម្តេចទៅហើយព្រះអានន្ទក៏បង្គំទូលព្រះអង្គថាបោះពិតព្រះអង្គដ៏ចម្រើនបន្ទាប់អំពីព្រះដ៏មានប្រភិយយាងចាញ់បាត់ទៅភិក្ខុមួយចំនួនបានចូលមកសាសួរដល់ខ្ញុំព្រះអង្គថាមនាលអានន្ទព្រះសាស្តាយាងចេញទៅក្រៅតែមួយព្រះអង្គឯងហេតុអ្វីបានជាព្រះអង្គមិននិមន្តទៅតាមដើម្បីនឹងជួយបម្រើព្រះអង្គផងបើព្រះអង្គមិននិមន្តទៅទេទុកឲ្យពួកយើងខ្ញុំទៅជំនួសវិញខ្ញុំព្រះអង្គក៏ឆ្លើយតបថាមនាលភិក្ខុទាំងឡាយបើព្រះដ៏មានប្រភិយយាងទៅហើយដោយមិនប្រាប់ឲ្យអ្នកណាម្នាក់ដឹងក៏ព្រោះតែព្រះអង្គចង់គង់នៅតែមួយព្រះអង្គឯងពួកយើងមិនត្រូវទៅរំខានដល់ព្រះអង្គឡើយបបិទ្ធព្រះអង្គដ៏ចម្រើនរយៈ6ខែក្រោយមកទៀតភិក្ខុទាំងអម្បាលនោះក៏បាននាំគ្នាមកជួបខ្ញុំព្រះអង្គម្ដងទៀតហើយបានសួរថាមើមនាលអានន្ទជាយូរពេកណាស់ហើយដែលពួកយើងមិនដែលបានទទួលការព្រានប្រដៅផ្ទាល់អំពីព្រះដ៏មានព្រះភិយយើងទាំងអស់គ្នាចង់តាមរកព្រះអង្គផ្ទាល់ខ្លួនយើងវិញបបិទ្ធព្រះអង្គដ៏ចម្រើនពេលនោះខ្ញុំព្រះអង្គក៏យល់ព្រមហើយក៏នាំគ្នាតាមរកព្រះអង្គក៏ប៉ុន្តែមិនបានជោគជ័យសោះគ្មានអ្នកណាម្នាក់ដឹងថាតើព្រះអង្គយាងទៅកាន់ទីណាឡើយនាចុងក្រោយបងអស់ទើបពួកយើងខ្ញុំសម្រេចចិត្តនាំគ្នាមកទីនេះប៉ុន្តែយើងខ្ញុំព្រះអង្គនៅតែមិនឃើញព្រះអង្គទៀតយើងខ្ញុំព្រះអង្គក៏សម្រេចរងចាំព្រះអង្គនៅទីនេះតែម្ដងទៅដោយដឹងថាព្រះអង្គនឹងយាងមកកាន់ទីនេះជាពិតប្រាកដយើងខ្ញុំព្រះអង្គជឿជាក់ថាព្រះមានព្រះភិយនឹងមិនបោះបង់ចោលសាវកទាំងឡាយរបស់ព្រះអង្គទេព្រះពុទ្ធត្រាស់សួរថាមនាលអានន្ទពេលអ្នកចេញពីកោសម្ពីមកតើស្ថានភាពទីនោះដូចម្តេចដែរភិក្ខុនៅតែបែងចែកគ្នាជាពីរក្រុមអញ្ចឹងឬព្រះអានន្ទក្រាបទូលបន្តថាបបិទ្ធលោកម្ចាស់ចំនួនកាន់តែរីកខ្លាំងឡើងខ្លាំងឡើងគ្មានអ្នកស្ដាប់អ្នកណាទេបរិយាកាសតានតឹងខ្លាំងនិងមិនស្រួលទាល់តែសោះនៅពេលដែលខ្ញុំព្រះអង្គត្រាច់ចរបណ្ឌបាតនៅក្នុងទីក្រុងខ្ញុំព្រះអង្គសង្កេតឃើញឧបាសកនិងឧបាសិកា
សំដែងនូវសេចក្តីស្រងាក់ចិត្តយ៉ាងខ្លាំងចំពោះភិក្ខុទាំងឡាយនោះមិនយូរប៉ុន្មានពួកពុទ្ធបរិស័ទក៏នាំគ្នាយករឿងនេះមកដោះស្រាយផ្ទាល់ខ្លួនគេវិញពុទ្ធបរិស័ទទាំងឡាយនាំគ្នាទៅសួរផ្ទាល់ភិក្ខុដែលមានទំនាស់នឹងគ្នានោះតែម្ដងគេបាននិយាយរឿងខ្លះដោយជាពោលថាព្រះអង្គបានធ្វើឲ្យព្រះដ៏មានព្រះភាពពិបាកព្រះហឫទ័យយ៉ាងខ្លាំងរហូតដល់ធ្វើឲ្យព្រះអង្គយាងចេញទៅណាបាត់ព្រះអង្គត្រូវតែទទួលខុសត្រូវចំពោះស្ថានភាពដ៏ធ្ងន់នេះព្រះអង្គពិតជាអ្នកបង្កហេតុឲ្យពួកឧបាសកនិងឧបាសិកាឈប់មានការជឿទុកចិត្តនៅលើព្រះភិក្ខុសង្ឃសូមលោកម្ចាស់ទាំងឡាយពិចារណាឲ្យបានល្អិតល្អន់ទៅលើសកម្មភាពទាំងឡាយរបស់ព្រះអង្គសារឡើងវិញបបិទ្ធព្រះអង្គដ៏ចម្រើនមុនដំបូងភិក្ខុវិវាទនឹងគ្នាទាំងសងខាងមិនសូវយកចិត្តទុកដាក់លើពាក្យសម្ដីពុទ្ធបរិស័ទនេះទេប៉ុន្តែដល់ពេលក្រោយមកពួកពុទ្ធបរិស័ទក៏សម្រេចផ្ដាច់ចង្ហាន់ដល់ភិក្ខុដែលមានទំនាស់គ្នានោះគេនាំគ្នាពោលបញ្ជាក់យ៉ាងនេះព្រះអង្គមិនឲ្យតម្លៃដល់ព្រះពុទ្ធសោះតែម្ដងនេះមកតែពីព្រះអង្គមិនចេះរស់នៅស្រស់ស្រួលនឹងគ្នាបើព្រះអង្គស្ដាប់ការទូន្មានរបស់ព្រះសាស្តាម្លេះសំទាំងពីព្រះអង្គត្រូវរើគ្នាហើយនាំគ្នាតាមព្រះពុទ្ធដើម្បីសូមសារភាពនៅទោសកំហុសនោះហើយមានតែធ្វើរបៀបនេះទេដែលអាចធ្វើឲ្យពួកយើងជឿទុកចិត្តទៅលើព្រះអង្គទាំងពីរអង្គបានបបិទ្ធព្រះអង្គដ៏ចម្រើនពុទ្ធបរិស័ទទាំងឡាយក្រោកឈរស្រុះគ្នាដើម្បីដោះស្រាយរឿងនេះថ្ងៃដែលខ្ញុំព្រះអង្គចេញពីកោសំពីនេះមកភាគីទាំងសងខាងបានដឹងច្បាស់នៅកំហុសរបស់ខ្លួនហើយហើយចូលមករកខ្ញុំព្រះអង្គដើម្បីនឹងសុំខមាលាទោសជាផ្លូវការចំពោះព្រះភ័ក្រព្រះអង្គនិងក្រាបថ្វាយបង្គំសុំឲ្យព្រះអង្គយាងត្រឡប់ទៅឯកោសំពីនោះវិញពេលព្រះសារិបុត្របានទទួលដំណឹងថាភិក្ខុជាគូវិវាទនឹងគ្នានោះកំពុងតែធ្វើដំណើរមកជិតដល់វត្តចេតពនព្រះអង្គក៏រូតរះទៅបង្គំទូលព្រះពុទ្ធដើម្បីឲ្យព្រះអង្គទ្រង់ជ្រាបចូលដល់ហើយព្រះសារិបុត្រក្រាបបង្គំទូលព្រះដ៏មានព្រះភ័ក្រថាបបិទ្ធព្រះអង្គដ៏ចម្រើនពិខុនៅឯកោសំពីដែលវិវាទនឹងគ្នានោះនឹងមកដល់វត្តឥឡូវនេះហើយតើព្រះដ៏មានព្រះភ័ក្រត្រូវដោះស្រាយនៅស្ថានភាពបែបនេះយ៉ាងដូចម្ដេចដែរព្រះសាស្តាទ្រង់ត្រាស់ថាដោះស្រាយតាមព្រះធម៌ទៅបានហើយព្រះសារិបុត្រនៅសង្ស័យក៏ក្រាបបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនសូមព្រះដ៏មានព្រះភ័ក្រទ្រង់មេត្តាពន្យល់ពាក្យថាដោះស្រាយតាមព្រះធម៌នេះឲ្យខ្ញុំព្រះអង្គបានយល់ច្បាស់ជាងនេះទៅទៀតបានដែរឬទេព្រះពុទ្ធគ្រាន់តែសម្លឹងមើលព្រះភ័ក្រព្រះសារិបុត្រមិនទាន់ឆ្លើយថាអ្វីទេព្រះសារិបុត្រក៏គង់នៅស្ងៀមដែរព្រំពេចនោះស្រាប់តែព្រះមហាមោគ្គលានព្រះមហាកស្សបៈព្រះមហាកញ្ញាយនៈព្រះពោធិយៈនិងព្រះអនុរុទ្ធចូលមកដល់រាល់ព្រះអង្គក៏បង្គំទូលសួរព្រះពុទ្ធថាបបិទ្ធព្រះអង្គដ៏ចម្រើនតើពួកយើងខ្ញុំត្រូវដោះស្រាយបញ្ហាភិក្ខុដែលវិវាទគ្នានោះតាមវិធីណាដែរព្រះសាស្តាទ្រង់តតមើលទៅកាន់ធិរៈភិក្ខុទាំងឡាយទើបទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយអ្នកត្រូវស្ដាប់គូវិវាទទាំងសងខាងដោយប្រុងប្រយ័ត្នឥតមានការជឿម្ខាងណាឡើយអ្នកត្រូវពិចារណាដោយប្រុងប្រយ័ត្ននៅអ្វីទាំងអស់ដែលអ្នកបានស្ដាប់ឮដើម្បីនឹងវិនិច្ឆ័យថាតើរឿងណាស្របតាមការទូន្មាននឹងរឿងណាមិនសមស្របរឿងដែលសមស្របតាមការប្រដៅប្រកាសជានាំឲ្យមានសន្តិភាពសេចក្តីសប្បាយរីករាយនិងសុភមង្គលរឿងបែបនឹងហើយដែលតថាគតផ្ទាល់បានហាត់រៀនពេលអ្នកទាំងឡាយយល់នៅរឿងអ្វីដែលសមស្របតាមការទូន្មាននិងអ្វីដែលមិនសមស្រប
អ្នកទាំងឡាយអ្នកដឹងថាតើត្រូវជួយដោះស្រាយដល់គូវិវាទទាំងសងខាងនោះឲ្យស្រុះស្រួលនឹងគ្នាឡើងវិញតាមវិធីណាហើយដោយបានទទួលការអនុញ្ញាតអំពីព្រះដ៏មានព្រះភិក្ខព្រះសារីបុត្រក៏បានចាត់ឲ្យភិក្ខុបើកទ្វារទទួលស្វាគមន៍ដល់ភិក្ខុទាំងពីរក្រុមដែលឈ្លោះគ្នានោះដោយឃើញភិក្ខុទាំងឡាយនោះមានការហេវហត់ខ្លាំងនិងដោយមានការយល់ព្រមអំពីព្រះសាសនាផងមហាឧបាសកអនាថបណ្ឌិតកសិទ្ធិក៏បានប្រគេនចង្ហាន់និងថ្នាំសង្កូវដល់ភិក្ខុទាំងអស់នោះព្រះសារីបុត្របានចាត់ឲ្យភិក្ខុទាំងពីរក្រុមសឹងនៅកន្លែងផ្សេងផ្សេងពីគ្នាលោកព្រឹកស្អែកឡើងភិក្ខុទាំងពីរក្រុមក៏ត្រូវបានចាត់ឲ្យទៅបណ្ឌបាតដូចជាភិក្ខុដតីដែរនៅល្ងាចនោះភិក្ខុទាំងឡាយសូមព្រះសារីបុត្រឲ្យរៀបចំការប្រជុំជាមួយនឹងព្រះសាសនាដើម្បីរាល់ព្រះអង្គនឹងធ្វើការសារភាពព្រះសារីបុត្រមានថេរដីកាថាមនាលភិក្ខុទាំងឡាយការសុំសារភាពខមាលាទោសចំពោះព្រះដ៏មានព្រះភិក្ខុមិនមែនជារឿងសំខាន់ទេអ្នកទាំងឡាយគួរតែបំពេញការស្រុះស្រួលគ្នាឲ្យបានត្រឹមត្រូវជាមុនសិនបើការស្រុះស្រួលរបស់អ្នកមានដំណើរល្អហើយនោះពិធីសារភាពរបស់អ្នកក៏មានតម្លៃដែរនៅយប់នោះភិក្ខុធម្មកថកនិងភិក្ខុជាវិន័យធរដែលខ្វែងយោបល់គ្នាអំពីការបកស្រាយវិន័យនោះបានរួមប្រជុំគ្នាក្រោមអធិបតីភាពនៃភិក្ខុជាថេរៈទាំងឡាយភិក្ខុទាំងសងខាងសុខចិត្តសម្រុះសម្រួលគ្នាសំដែងសេចក្តីបរិសុទ្ធដល់គ្នានិងគ្នាឡើងវិញបន្ទាប់មកព្រះសារីបុត្រក៏យកដំណឹងនៃការស្រុះស្រួលគ្នានេះទៅបង្គំទូលចំពោះព្រះដ៏មានព្រះភិក្ខុដើម្បីព្រះអង្គទ្រង់ជ្រាបពេលព្រះសាស្តាចូលទៅរកភិក្ខុកោសម្ពីទាំងនោះទ្រង់ប្រទាននៅឱវាទដល់ភិក្ខុកោសម្ពីទាំងនោះឲ្យមានការសាមគ្គីព្រមព្រៀងគ្នាចេះស្រឡាញ់គ្នាកុំបីមានការឈ្លោះទាស់ទែងគ្នាទៅទៀតហើយទ្រង់ត្រាស់នៅព្រះគាថានេះថាពួកជនដតីទៀតមិនដឹងច្បាស់ថាពួកយើងទាំងអស់គ្នាកំពុងតែត្រដាបត្រដួសនៅក្នុងទីប្រជុំសង្ឃនេះឯជនទាំងឡាយណានៅក្នុងទីប្រជុំសង្ឃនោះដឹងច្បាស់យ៉ាងនោះនៅសេចក្តីវិនិច្ឆ័យទាស់តែងគ្នានិងស្ងប់រងាប់បានព្រោះពួកជនទាំងនោះព្រះសង្ឃទាំងឡាយមានសេចក្តីរីករាយកាលបានឃើញរឿងនេះត្រូវបានចប់សព្វគ្រប់ជាពិសេសភិក្ខុទាំងឡាយដែលនិមន្តមកពីកោសម្ពីចប់ជំពូកទី37ជំពូកទី38ធម៌សម្រាប់រំងាប់អធិករ7ព្រះមហាមោគ្គល្លានបានផ្ដល់ព្រះយោបល់ឲ្យបើកនៅអង្គសន្និបាតមួយរវាងព្រះថេរៈសាវកនៅវត្តជេតពុននិងមេញុះញង់បង្កឲ្យមានចំនួននៅក្នុងក្រុងកោសម្ពីគោលបំណងនៃការប្រជុំគឺចង់សិក្សាអំពីការពិសោធន៍ដើម្បីរកមធ្យោបាយការពារមិនឲ្យមានចំនួនបែបហ្នឹងកើតឡើងម្ដងទៀតព្រះមហាកស្សបតថេរដែលជាព្រះអធិបតីនៅក្នុងមហាសន្និបាតនោះបានសុំឲ្យព្រះអនុរុទ្ធសម្ដែងរំលឹកឡើងវិញអំពីសត្តអធិការណៈសមត្ថៈឬធម៌សម្រាប់រំងាប់អធិករ7ដែលមានព្រះដ៏មានព្រះភិក្ខុជាម្ចាស់ទ្រង់បានសម្ដែងរួចមកហើយនៅឯវត្តវេលវន្តជូនអង្គប្រជុំស្ដាប់ព្រះអនុរុទ្ធចាប់សម្ដែងថាមនាលអវុសោទាំងឡាយធម៌សម្រាប់រំងាប់អធិករទាំង7នេះ
គឺដើម្បីនឹងរំងាប់និងផ្សះផ្សានៅអធិកតទាំងឡាយដែលកើតឡើងហើយសង្ឃត្រូវឲ្យសមុខាវិន័យ1សតិវិន័យ1អមូលហវិន័យ1បដញ្ញាតករណៈ1គឺវិនិច្ឆ័យតាមពាក្យបដញ្ញារបស់ភិក្ខុអ្នកឆ្លើយយេភុយៈសិកា1គឺវិនិច្ឆ័យតាមពាក្យខាងច្រើនជាប្រមាណតសបាបិយៈសិកាកម្ម1គឺសង្ឃត្រូវធ្វើទោសតាមកម្មរបស់ភិក្ខុដែលបានប្រព្រឹត្តលាមកទេណវដ្ឋារកសមថៈ1គឺវិនិច្ឆ័យឲ្យពួកភិក្ខុដែលវិវាទទាស់តែងគ្នាលុបបំបាត់ហើយអត់ឱនគ្នាទៅវិញទៅមកដូចជាគេក្របម៉ូតលាមកនឹងដោយស្មៅទី1សមុខាវិន័យសម័យនោះឯងព្រះសម្មាសម្ពុទ្ធជាអមចាស់ទ្រង់គង់នៅក្នុងវត្តចេតពុណ្យរបស់អនាថបណ្ឌិតកហបតីនៅទីបក្រុងសាវត្ថីគ្រានោះពួកឆាបៈគិយៈភិក្ខុតែងតែធ្វើកម្មទាំងឡាយគឺតច្ចនិយកម្មខ្លះនិស្ស័យកម្មខ្លះបព្វាចនិយកម្មខ្លះបដិសារណិយកម្មខ្លះអុខេបនិយកម្មខ្លះដល់ភិក្ខុទាំងឡាយដែលមិនមាននៅក្នុងទីចំពោះមុខភិក្ខុទាំងឡាយដែលជាអ្នកប្រាថ្នាតិចក៏ពូលរិះគន់ដល់ពួកឆាបៈគិយៈភិក្ខុថាមិនសមបើនឹងធ្វើកម្មទាំងឡាយនោះឡើយភិក្ខុទាំងនោះក៏ចូលទៅក្រាបបង្គំទូលសេចក្តីនោះចំពោះព្រះបរមសាស្តាព្រះដ៏មានព្រះភិក្ខុទ្រង់ទូលមានដល់ឆាបៈគិយៈភិក្ខុនិងទ្រង់ត្រាស់ដល់ភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយមោឃៈបុរសទាំងនោះមិនសមបើនឹងធ្វើកម្មទាំងនោះដល់ភិក្ខុដែលមិនមាននៅក្នុងទីចំពោះមុខទេប្រសិនបើភិក្ខុណាធ្វើកម្មទាំងនោះនឹងត្រូវអាបត្តិទុគតៈមនាលភិក្ខុទាំងឡាយបុគ្គលជាធម្មវាទគឺអ្នកពោលត្រូវធម៌ញ៉ាំងបុគ្គលជាអធម្មវាទអ្នកពោលមិនត្រូវធម៌ឲ្យកត់សម្គាល់ឲ្យពិចារណាឲ្យពិនិត្យឲ្យពិនិត្យរឿយរឿយឲ្យឃើញឲ្យឃើញរឿយរឿយថានេះជាធម៌នេះជាវិន័យនេះជាពាក្យប្រដៅរបស់ព្រះសាស្តាចូលអ្នកកាន់យកពាក្យនេះចុះចូលអ្នកពេញចិត្តនឹងពាក្យនេះចុះដូច្នេះបើអធិករនោះរងាប់យ៉ាងនេះហើយឈ្មោះថាបានរងាប់អធិការណធម៌ឬដោយសមុខាវិន័យមនាលភិក្ខុទាំងឡាយបុគ្គលជាធម្មវាទញ៉ាំងភិក្ខុទាំងឡាយច្រើនជាអធម្មវាទឲ្យកត់សម្គាល់ឈ្មោះថាបានរងាប់អធិករដោយធម៌ឬដោយសមុខាវិន័យបុគ្គលជាធម្មវាទញ៉ាំងសង្ឃជាអធម្មវាទឲ្យកត់សម្គាល់ឈ្មោះថាបានរងាប់អធិករដោយធម៌ឬដោយសមុខាវិន័យភិក្ខុទាំងឡាយច្រើនជាធម្មវាទញ៉ាំងបុគ្គលជាអធម្មវាទឲ្យកត់សម្គាល់ឈ្មោះថាបានរងាប់អធិករដោយធម៌ឬដោយសមុខាវិន័យភិក្ខុទាំងឡាយច្រើនជាធម្មវាទញ៉ាំងភិក្ខុច្រើនជាអធម្មវាទឲ្យកត់សម្គាល់ឈ្មោះថាបានរងាប់អធិករដោយធម៌ឬដោយសមុខាវិន័យភិក្ខុទាំងឡាយច្រើនជាធម្មវាទញ៉ាំងសង្ឃជាអធម្មវាទឲ្យកត់សម្គាល់ឈ្មោះថាបានរងាប់អធិករដោយធម៌ឬដោយសមុខាវិន័យ
សង្ឃជាធម្មវាទញ៉ាំងបុគ្គលជាអធម្មវាទឲ្យកត់សម្គាល់ឈ្មោះថាបានរងាប់អធិករដោយធម៌ឬដោយសម្មុខាវិន័យសង្ឃជាធម្មវាទញ៉ាំងភិក្ខុទាំងឡាយច្រើនជាអធម្មវាទឲ្យកត់សម្គាល់ឈ្មោះថាបានរងាប់អធិករដោយធម៌ឬដោយសម្មុខាវិន័យសង្ឃជាធម្មវាទញ៉ាំងសង្ឃជាអធម្មវាទឲ្យកត់សម្គាល់ឈ្មោះថាបានរងាប់អធិករដោយធម៌ឬដោយសម្មុខាវិន័យទី2សន្តិវិន័យក្នុងសម័យនោះឯងព្រះសម្មាសម្ពុទ្ធជាអម្ចាស់ទ្រង់គង់នៅក្នុងវត្តវេលវន្តជាកលន្តកនិវេបឋានទៀបក្រុងរាជក្រឹត្យគ្រានោះព្រះទុបមូលបុត្របានសម្រេចអរហតផលតាំងពីកើតមកបាន7ឆ្នាំលំដាប់នោះព្រះទុបមូលបុត្រខ្វល់ខ្វាយចង់បំរើដល់សង្ឃកាលបានទទួលសេចក្តីអនុញ្ញាតអំពីព្រះសាស្តាហើយព្រះទុបមូលបុត្រក៏រៀបចំសេនាសនៈបញ្ញាបកផងនិងភ័ត្រទុទ្វេសកៈចាត់ចែងចង្ហាន់ដោយឡែកពីគ្នាដល់សង្ឃផងដល់ភិក្ខុជាអ្នករៀនប្រសូតផ្សេងដល់ភិក្ខុដែលជាអ្នកត្រួតត្រងព្រះវិន័យផ្សេងដល់ភិក្ខុឯណាជាធម្មកថាផ្សេងដល់ភិក្ខុឯណាជាអ្នកបំរើឈានផ្សេងដល់ភិក្ខុជាអ្នកពូលនៅដេរិឆានកថាផ្សេងនៅទីកន្លែងដតៃអំពីគ្នាមាននៅលើភ្នំកិច្ឆកោតចិត្តជ្រោះសម្រាប់ទម្លាក់ចោលនៅលើកាលសិលាខាងភ្នំអេសេគីលីក្នុងសត្តបណ្ណគុហាខាងភ្នំវេតាទៀបញោកភ្នំឈ្មោះសពសន្តិកក្នុងសតវ័ននៅទៀបជ្រោះភ្នំកូម៉ាត់ទៀបជ្រោះភ្នំតណ្ដុកទៀបជ្រោះភ្នំតប៉ោតក្នុងវត្តតប៉ោទីក្នុងជីវកម្មវ័នទៀបភ្នំមន្តកិច្ចលុះរៀបចំសេនាសនៈយ៉ាងនេះដល់ភិក្ខុទាំងនោះហើយក៏និមន្តត្រឡប់មកវត្តវេលវ័នវិញគ្រានោះមេត្តយៈភិក្ខុនិងភុមជក្ខភិក្ខុជាភិក្ខុទើបនឹងបួសថ្មីផងមានបុណ្យតិចផងចេញទៅបណ្ឌបាតនៅក្នុងក្រុងរាជក្រឹត្យបានត្រឹមតែបាយចុងអង្គរនិងទឹកជ្រលក់ដែលគេធ្វើឲ្យតែបានចំណែកភិក្ខុជាថេរៈវិញមនុស្សទាំងឡាយប្រគេននៅសព្វខ្លះប្រេងខ្លះសម្លរឧត្តរិភាំងខ្លះគឺជាសម្លរដែលមានឲ្យជារសឆ្ងាញ់ជាងគេក្នុងចំនួននោះដែលគេតាក់តែងឡើងដោយផ្ចិតផ្ចង់បំផុតពេលចូលទៅក្នុងរោងឆាន់មេត្តយៈភិក្ខុនិងភុមជក្ខភិក្ខុដឹងថាខ្លួនបានទទួលតែរបស់ថោកទាបថ្ងៃមួយមានកហបតីម្នាក់ឈ្មោះកល្យាណភ័ត្របានចូលទៅរកដើម្បីនឹងនិមន្តព្រះទុបបមូលបុត្រដើម្បីនឹងឆាន់នៅក្នុងផ្ទះរបស់ខ្លួនក្នុងថ្ងៃស្អែកពេលនោះព្រះទុបបមូលបុត្រមិនបាននិមន្តទៅក៏បង្គាប់ឲ្យផាត់ទុតិសភិក្ខុជាអ្នកជួយចាត់ចែងផាត់ទុតិសកភិក្ខុក៏ចាត់ឲ្យមេតិយៈភិក្ខុនិងភុមជក្ខភិក្ខុនិមន្តទៅជំនួសលំដាប់នោះកល្យាណផាត់កហបតីមានសេចក្តីអអន់ចិត្តដោយមិនបានព្រះទុបបមូលបុត្រនិមន្តទៅកហបតីក៏បង្គាប់ឲ្យទាសីក្រាលអាសនៈទទួលភិក្ខុនៅក្នុងជង្រុកស្រូវហើយអង្គាសដោយបាយនឹងចុងអង្គរមានទឹកជ្រលក់ដែលធ្វើឲ្យទាល់តែបាននោះចុះ
ស្អែកឡើងលោកទាំងពីរឆាន់ភាត់ទាំងក្តីទោមនស្សពេលត្រឡប់ទៅដល់វត្តវិញលោកទាំងពីរអង្គុយត្របោមក្បាលជង្គង់ទាំងសង្ឃាដីនៅខាងក្លោងទ្វារវត្តដោយស្ងៀមស្ងាត់មានសេចក្តីអៀនអន់និងឱនកចុះមានមុខជ្រប់ស្រពាប់ប្រពន្ធគ្រានោះមានភិក្ខុណីមួយអង្គឈ្មោះមេតិយាចូលទៅរកមេតិយៈភិក្ខុនិងភូមិជក់ភិក្ខុមេតិយៈភិក្ខុនិងភូមិជក់ភិក្ខុមិននិយាយរកលោកភិក្ខុណីទូលសួរថាតើលោកមានរឿងអ្វីអស់គម្រប់3ដងមកទើបភិក្ខុទាំងពីរឆ្លើយតបថាព្រះទុព្វមូលបុត្រកំពុងតែបៀតបៀនយើងនាងមិនត្រូវធ្វើប្រងើយកន្តើយទេត្រូវតែចូលទៅក្រាបទូលព្រះដ៏មានព្រះភិក្ខុឲ្យញ៉ាំងទុព្វមូលបុត្រនោះឲ្យវិនិច្ឆ័យចេញក្នុងថ្ងៃនេះឲ្យបានពេលភិក្ខុណីមេតិយាក្រាបបង្គំទូលរឿងនេះចំពោះព្រះដ៏មានព្រះភិក្ខុព្រះដ៏មានព្រះភិក្ខុក៏ទ្រង់ឲ្យប្រជុំភិក្ខុហើយទ្រង់ត្រាស់សួរទុព្វមូលបុត្រថាមនាលទុព្វអ្នកនឹករលឹកឃើញថាអ្នកបានធ្វើអំពើដូចដែលភិក្ខុណីមេតិយាបានពោលដែរឬទេព្រះទុព្វមូលបុត្រក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនដូចជាព្រះដ៏មានព្រះភិក្ខុទ្រង់ជ្រាបខ្ញុំព្រះអង្គស្រាប់ហើយព្រះពុទ្ធត្រាស់សួរជាពាក្យដដែលនេះជាគម្រប់2ដងផងជាគម្រប់3ដងផងក៏ព្រះទុព្វមូលបុត្រឆ្លើយតែចម្លើយដដែលជាគម្រប់2ដងផងនិងជាគម្រប់3ដងផងដែរព្រះពុទ្ធទ្រង់ត្រាស់បន្តថាមនាលទុព្វអ្នកប្រាជ្ញទាំងឡាយមិនដែលនិយាយបណ្ដោះបណ្ដៃយ៉ាងនេះទេបើអំពើដែលអ្នកបានធ្វើហើយចូលអ្នកនិយាយថាខ្ញុំបានធ្វើហើយបើអំពើដែលអ្នកមិនបានធ្វើទេចូលអ្នកនិយាយថាខ្ញុំមិនបានធ្វើទេព្រះទុព្វមូលបុត្រក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនតាំងពីខ្ញុំព្រះអង្គកើតមកសូម្បីតែយល់សពសែបមេធនធម្មក៏ខ្ញុំព្រះអង្គមិនដែលបានស្គាល់សោះឡើយមិនបាច់និយាយទៅដល់ការភ្ញាក់រលឹកឡើយព្រះពុទ្ធក៏ត្រាស់នឹងភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយបើដូច្នេះអ្នកទាំងឡាយចូលឲ្យមេត្តាភិក្ខុនៃសឹកចេញម្យ៉ាងវិញទៀតអ្នកទាំងឡាយចូលសាកសួរពួកភិក្ខុទាំងនេះមើលនៅពេលភិក្ខុទាំងឡាយថាឲ្យមេត្តាភិក្ខុនៃសឹកចេញនោះស្រាប់តែមេត្តាភិក្ខុនិងភូមិជក់ភិក្ខុនិយាយនឹងភិក្ខុទាំងឡាយថាមនាលអឧសោចូលលោកទាំងឡាយកុំផ្សឹកមេត្តាភិក្ខុណីឡើយនាងនេះឥតមានកំហុសអ្វីទេហេតុដើមមកពីយើងខ្ញុំករណាទាំងពីរខឹងអន់ចិត្តចង់ឲ្យទុព្វមូលបុត្រឃ្លាតចាកសមណភេទទេទើបឲ្យមេត្តាភិក្ខុណីខ្នះខ្នែងឡើងភិក្ខុទាំងឡាយក៏ក្រាបទូលរឿងនេះដល់ព្រះដ៏មានព្រះភិក្ខុព្រះដ៏មានព្រះភិក្ខុទ្រង់ត្រាស់ហៅភិក្ខុទាំងឡាយមកប្រជុំថាមនាលភិក្ខុទាំងឡាយបើដូច្នោះសង្ឃចូលឲ្យសតិវិន័យដល់ទុព្វមូលបុត្រជាអ្នកបរិបូរដោយសតិចុះមនាលភិក្ខុទាំងឡាយសតិវិន័យនោះសង្ឃត្រូវឲ្យយ៉ាងនេះគឺទុព្វមូលបុត្រត្រូវចូលទៅរកសង្ឃធ្វើឧត្តរាសង្ឃឈៀងស្មាម្ខាងហើយថ្វាយបង្គំបាទាធិរៈភិក្ខុភិក្ខុចាស់ទាំងឡាយរួចអង្គុយច្រហោងផ្គងអញ្ជលីឡើងនិយាយយ៉ាងនេះថា
បបពិតព្រះសង្ឃដ៏ចម្រើនមេត្តាភិក្ខុនិងភូមិជក់ភិក្ខុទាំងឡាយនេះចោតខ្ញុំដោយសិលវិបត្តិមិនមានមូលបបពិតព្រះសង្ឃដ៏ចម្រើនខ្ញុំជាអ្នកបរិបូរដោយសតិមកសូមសតិវិន័យនិងសង្ឃមនាលភិក្ខុទាំងឡាយព្រះទុបមូលបុត្រគប្បីសូមជាគម្រប់2ដងផងនិងជាគម្រប់3ដងផងមនាលភិក្ខុទាំងឡាយភិក្ខុដែលឆ្លាស់ប្រតិពលគប្បីប្រកាសសង្ឃឲ្យដឹងយ៉ាងនេះថាបបិទ្ធព្រះសង្ឃដ៏ចម្រើនសូមសង្ឃស្ដាប់ខ្ញុំមេត្តាយៈភិក្ខុនិងភូមិជក់ភិក្ខុនេះចោតព្រះទុបមូលបុត្រដ៏មានអាយុដោយសិលវិបត្តិមិនមានមូលព្រះទុបមូលបុត្រជាអ្នកបរិបូរដោយសតិមកសូមសតិវិន័យនិងសង្ឃបើការសូមសតិវិន័យមានការគួរដល់សង្ឃហើយសូមសង្ឃឲ្យសតិវិន័យដល់ទុបមូលបុត្រចុះនេះជាញត្តិបបិទ្ធព្រះសង្ឃដ៏ចម្រើនការឲ្យសតិវិន័យសមគួរដល់លោកលោកត្រូវស្ងៀមមិនសមគួរដល់លោកលោកត្រូវនិយាយឡើងខ្ញុំប្រកាសសេចក្តីនេះជាគម្រប់2ដងផងជាគម្រប់3ដងផងបបិទ្ធព្រះសង្ឃដ៏ចម្រើនសង្ឃឲ្យសតិវិន័យដល់ព្រះទុបមូលបុត្រដ៏មានអាយុជាអ្នកបរិបូរដោយសតិហើយការឲ្យសតិវិន័យនេះសមគួរដល់សង្ឃព្រោះហេតុនោះបានជាសង្ឃនៅស្ងៀមខ្ញុំសូមចាំទុកនៅសេចក្តីនេះដោយអាការស្ងៀមយ៉ាងនេះមនាលភិក្ខុទាំងឡាយការឲ្យសតិវិន័យដែលប្រកបដោយធម៌នេះមាន5យ៉ាងគឺឲ្យដល់ភិក្ខុដ៏បរិសុទ្ធមិនមានអាបត្តិ1ភិក្ខុឯទៀតចោតភិក្ខុនោះ1ភិក្ខុអ្នកសូមនោះ1សង់ឲ្យសតិវិន័យដល់ភិក្ខុនោះមួយនិងសង់ព្រមព្រៀងឲ្យដោយធម៌នោះមួយទី3អមូលហវិន័យសម័យនោះឯងភគ្គភិក្ខុដែលជាមនុស្សឆ្កួតមានចិត្តវិបលាសប្រែប្រួលរមែងតែប្រព្រឹត្តអនាចារបានពោលនឹងព្យាយាមល្មើសនៅកិច្ចដែលមិនមែនជារបស់សមណៈជាច្រើនភិក្ខុទាំងឡាយបានចោទភគ្គភិក្ខុដោយអាបត្តិព្រោះតែលោកនេះជាមនុស្សឆ្កួតភគ្គភិក្ខុនិយាយថាមនាលអវសោទាំងឡាយខ្ញុំជាមនុស្សឆ្កួតនិងមានចិត្តប្រែប្រួលកាលខ្ញុំឆ្កួតហើយនេះខ្ញុំក៏បានប្រព្រឹត្តអនាចារបានពូលនិងព្យាយាមល្មើសនៅកិច្ចដែលមិនមែនជារបស់សាមណៈជាច្រើនខ្ញុំនឹកមិនឃើញនៅអំពើដែលខ្ញុំបានធ្វើដោយសេចក្តីវង្វេងនោះទេភិក្ខុទាំងឡាយឯទៀតក៏បានពោលចោទថាលោកដ៏មានអាយុចូលនឹករលឹកមើលចុះលោកជាអ្នកត្រូវអាបត្តិមានសភាពយ៉ាងនេះហើយភិក្ខុទាំងឡាយដែលមានសេចក្តីប្រាថ្នាតិចក៏ពោលទូរិះគន់បន្តបង្អាប់ថាភិក្ខុទាំងឡាយមិនសមនឹងចោទភគ្គភិក្ខុដោយអាបត្តិព្រោះតែលោកជាមនុស្សឆ្កួតនោះទេលំដាប់នោះភិក្ខុទាំងឡាយក៏ចូលទៅក្រាបបង្គំទូលសេចក្តីនេះចំពោះព្រះដ៏មានព្រះភិក្ខុព្រះដ៏មានព្រះភិក្ខុទ្រង់ត្រាស់នឹងព្រះភិក្ខុទាំងនោះថាមនាលភិក្ខុទាំងឡាយបើដូច្នោះសង្ឃចូលឲ្យអមូលហវិន័យដល់ភគ្គភិក្ខុដែលបានបង្វែងជាពីឆ្កួតនោះចុះមនាលភិក្ខុទាំងឡាយអមូលហវិន័យនោះសង្ឃគប្បីឲ្យយ៉ាងនេះភគ្គភិក្ខុនោះក៏បីចូលទៅរកសង្ឃធ្វើឧត្តរាសង្គៈឈៀងស្មាមខាង
ហើយថ្វាយបង្គំបាទីអធិរៈភិក្ខុភិក្ខុចាស់ទាំងឡាយរួចអង្គុយច្រហោងផ្គងអញ្ជលីឡើងនិយាយយ៉ាងនេះថាបបិទ្ធព្រះសង្ឃដ៏ចម្រើនខ្ញុំជាភិក្ខុឆ្កួតមានចិត្តវិបលាសប្រែប្រួលកាលខ្ញុំឆ្កួតមានចិត្តវិបលាសប្រែប្រួលហើយនោះក៏បានប្រព្រឹត្តកន្លងបានពូលនឹងព្យាយាមល្មើសនៅកិច្ចមិនមែនជារបស់សាមណៈជាច្រើនឯភិក្ខុទាំងឡាយក៏ចោទខ្ញុំដោយអាបត្តិថាលោកដ៏មានអាយុចូលរលឹកមើលចុះលោកជាអ្នកត្រូវអាបត្តិមានសភាពយ៉ាងនេះហើយបបិទ្ធព្រះសង្ឃដ៏ចម្រើនខ្ញុំបាត់វង្វេងហើយហើយមកសូមអមូលហៈវិន័យនឹងសង្ឃមនាលភិក្ខុទាំងឡាយភក្កភិក្ខុត្រូវសូមជាគម្រប់2ដងផងជាគម្រប់3ដងផងមនាលភិក្ខុទាំងឡាយភិក្ខុដែលឆ្លាស់ប្រតិពលគប្បីផ្ទៀងសង្ឃប្រកាសសង្ឃឲ្យដឹងថាបបិទ្ធព្រះសង្ឃដ៏ចម្រើនសូមសង្ឃស្ដាប់ខ្ញុំភក្កភិក្ខុនេះជាភិក្ខុឆ្កួតមានចិត្តប្រែប្រួលកាលដែលលោកកំពុងឆ្កួតនោះក៏បានប្រព្រឹត្តអនាចារបានពូលនឹងព្យាយាមល្មើសនៅកិច្ចមិនមែនជារបស់សាមណៈជាច្រើនឯភិក្ខុទាំងឡាយក៏ចោទភក្កភិក្ខុដោយអាបត្តិថាលោកដ៏មានអាយុចូលរលឹកមើលចុះលោកជាអ្នកត្រូវអាបត្តិមានសភាពយ៉ាងនេះហើយឥឡូវនេះភក្កភិក្ខុនោះបាត់វង្វេងហើយមកសូមអមូលហៈវិន័យនឹងសង្ឃបើការសូមអមូលហៈវិន័យមានកាលគួរដល់សង្ឃហើយសង្ឃគប្បីឲ្យអមូលហៈវិន័យដល់ភក្កភិក្ខុជាភិក្ខុបាត់វង្វេងហើយចុះនេះជាញត្តិបបពិតព្រះសង្ឃដ៏ចម្រើនសង្ឃបានឲ្យអមូលហៈវិន័យដល់ភក្កភិក្ខុជាអ្នកបាត់វង្វេងហើយការឲ្យអមូលហៈវិន័យដល់ភក្កភិក្ខុជាអ្នកបាត់វង្វេងគួរដល់លោកដ៏មានអាយុអង្គណាលោកដ៏មានអាយុអង្គនោះត្រូវស្ងៀមមិនគួរដល់លោកដ៏មានអាយុអង្គណាលោកដ៏មានអាយុអង្គនោះត្រូវនិយាយឡើងខ្ញុំសូមប្រកាសសេចក្តីនេះជាគម្រប់2ដងផងខ្ញុំសូមប្រកាសសេចក្តីនេះជាគម្រប់3ដងផងបបិទ្ធព្រះសង្ឃដ៏ចម្រើនសង្ឃបានឲ្យអមូលហៈវិន័យដល់ភក្កភិក្ខុជាអ្នកបានពងវែងហើយការឲ្យអមូលហៈវិន័យនេះគួរដល់សង្ឃព្រោះហេតុនោះទើបសង្ឃនៅស្ងៀមខ្ញុំសូមចាំទុកនៅសេចក្តីនេះដោយអាការស្ងៀមយ៉ាងនេះមនាលភិក្ខុទាំងឡាយការឲ្យអមូលហៈវិន័យដែលមិនប្រកបដោយធម៌មាន3យ៉ាងនិងដែលប្រកបដោយធម៌មាន3យ៉ាងការឲ្យអមូលហៈវិន័យដែលមិនប្រកបដោយធម៌3យ៉ាងគឺទី1ភិក្ខុក្នុងសាសនានេះត្រូវអាបត្តិហើយកាលរលឹកនឹកឃើញភិក្ខុនោះក៏និយាយយ៉ាងនេះថាមនាលអវុសោទាំងឡាយខ្ញុំជាអ្នកត្រូវអាបត្តិមានសភាពយ៉ាងនេះខ្ញុំនឹកមិនឃើញទេសង្ឃក៏ឲ្យអមូលហៈវិន័យដល់ភិក្ខុនោះការឲ្យអមូលហៈវិន័យយ៉ាងនេះឈ្មោះថាមិនប្រកបដោយធម៌ទី2ភិក្ខុក្នុងសាសនានេះត្រូវអាបត្តិហើយកាលរលឹកនឹកឃើញភិក្ខុនោះក៏និយាយយ៉ាងនេះថាមនាលអវុសោទាំងឡាយខ្ញុំជាអ្នកត្រូវអាបត្តិមានសភាពយ៉ាងនេះខ្ញុំនឹកឃើញដែរតែដូចជាការយល់សប្តិសង្ឃក៏ឲ្យអមូលហៈវិន័យដល់ភិក្ខុនោះការឲ្យអមូលហៈវិន័យយ៉ាងនេះឈ្មោះថាមិនប្រកបដោយធម៌ទ
ី3ភិក្ខុក្នុងសាសនានេះត្រូវអាបត្តិហើយភិក្ខុនោះមិនមែនជាភិក្ខុឆ្កួតតែក្លែងធ្វើជាឆ្កួតនិយាយថាមនាលអវសោទាំងឡាយខ្ញុំរមែងធ្វើយ៉ាងនេះសូមបីតែលោកទាំងឡាយក៏ធ្វើយ៉ាងនេះដែរអំពើនេះសំគួរដល់ខ្ញុំផងអំពើនេះសំគួរដល់លោកទាំងឡាយផងសង្ឃក៏ឲ្យអមូលហវិន័យដល់ប្រកោនោះការឲ្យអមូលហវិន័យយ៉ាងនេះឈ្មោះថាមិនប្រកបដោយធម៌ការឲ្យអមូលហវិន័យដែលប្រកបដោយធម៌មាន3យ៉ាងគឺទី1ប្រកោក្នុងសាសនានេះជាមនុស្សឆ្កួតប្រកោឆ្កួតនោះនឹករលឹកមិនឃើញសោះក៏និយាយយ៉ាងនេះថាមនាលអឧសោទាំងឡាយខ្ញុំជាអ្នកត្រូវអាបត្តិមានសភាពយ៉ាងនេះខ្ញុំនឹកមិនឃើញទេសង្ឃឲ្យមូលហវិន័យដល់ប្រកោនោះការឲ្យអមូលហវិន័យយ៉ាងនេះឈ្មោះថាប្រកបដោយធម៌ទី2ភិក្ខុក្នុងសាសនានេះជាមនុស្សឆ្កួតភិក្ខុឆ្កួតនោះនឹករលឹកមិនឃើញសោះតែនិយាយយ៉ាងនេះថាមនាលអវសោទាំងឡាយខ្ញុំនឹកឃើញដែរតែថាដូចជាការយល់សប្តិសង្ឃក៏ឲ្យអមូលហវិន័យដល់ប្រកោនោះការឲ្យអមូលហវិន័យយ៉ាងនេះឈ្មោះថាប្រកបដោយធម៌ទី3ភិក្ខុក្នុងសាសនានេះជាមនុស្សឆ្កួតភិក្ខុនោះឆ្កួតមែនក៏ធ្វើអាការៈជាឆ្កួតហើយដោយនិយាយយ៉ាងនេះថាមនាលអវសោទាំងឡាយខ្ញុំរមែងធ្វើយ៉ាងនេះសូម្បីតែលោកទាំងឡាយក៏ធ្វើយ៉ាងនេះដែរអំពើនេះសំគួរដល់ខ្ញុំផងអំពើនេះសំគួរដល់លោកទាំងឡាយផងសង្ឃក៏ឲ្យអមូលហវិន័យដល់ប្រកោនោះការឲ្យអមូលហវិន័យយ៉ាងនេះឈ្មោះថាប្រកបដោយធម៌ទី4បដញ្ញាភក្ករណៈសម័យនោះឯងពួកឆពគិយប្រកោធ្វើកម្មទាំងឡាយគឺតច្ចនិយកម្មខ្លះនិយសកម្មខ្លះបព្វជាបនិយកម្មខ្លះបដិសារណិយកម្មខ្លះអូខេបនិយកម្មខ្លះដល់ភិក្ខុទាំងឡាយហើយមិនធ្វើតាមពាក្យបដញ្ញាភិក្ខុទាំងឡាយណាមានសេចក្តីប្រាថ្នាតិចភិក្ខុនោះក៏ពោលរិះគន់បន្តមកអាប់ដល់ពួកឆពពគិយភិក្ខុគ្រានោះភិក្ខុទាំងឡាយក៏ចូលទៅក្រាបបង្គំទូលសេចក្តីនោះចំពោះព្រះដ៏មានព្រះភាកព្រះដ៏មានព្រះភាកទ្រង់ត្រាស់ហៅភិក្ខុទាំងឡាយមកថាមនាលភិក្ខុទាំងឡាយភិក្ខុមិនត្រូវធ្វើតច្ចនិយកម្មក្តីនិយសកម្មក្តីបព្វជានិយកម្មក្តីបដិសារណិយកម្មក្តីឧបខេបនិយកម្មក្តីដល់ភិក្ខុទាំងឡាយដោយមិនតាមពាក្យប្រាជ្ញាទេភិក្ខុណាធ្វើនឹងត្រូវអាបត្តិទុក្ខដាក់មនាលភិក្ខុទាំងឡាយដោយម្តេចដែលជាការធ្វើតាមពាក្យប្រាជ្ញាមិនប្រកបដោយធម៌ភិក្ខុត្រូវបរាជិកហើយសង្ឃនិងបុគ្គលក៏បានចោទភិក្ខុនោះថាត្រូវអាបត្តិបរាជិកប៉ុន្តែភិក្ខុនោះនិយាយថាខ្ញុំមិនត្រូវបរាជិកទេខ្ញុំត្រូវតែអាបត្តិសង្ឃាទិសេសៈទេតើខ្ញុំត្រូវតែអាបត្តិថលច័យទេតើខ្ញុំត្រូវតែអាបត្តិបាចតយៈទេតើខ្ញុំត្រូវតែអាបត្តិបដិទេសនិយៈទេតើសង្ឃក៏ឲ្យភិក្ខុនោះធ្វើទេសនាវិធីដោយអាបត្តិសង្ឃាទិសេសៈអាបត្តិថលច័យអាបត្តិបាចតយៈនិងអាបត្តិបដិទេសនិយៈ
ការធ្វើតាមពាក្យប្រាជ្ញាទាំងនេះឈ្មោះថាមិនប្រកបដោយធម៌ទេភិក្ខុនោះប្រកាសជាត្រូវអាបត្តិបរាជិកហើយមនាលភិក្ខុទាំងឡាយដោយម្ដេចជាការធ្វើតាមពាក្យប្រាជ្ញាប្រកបដោយធម៌នោះភិក្ខុត្រូវអាបត្តិបរាជិកហើយត្រូវអាបត្តិសង្ឃាតិសេសៈហើយត្រូវអាបត្តិថលច័យហើយត្រូវអាបត្តិបាចតយៈហើយត្រូវអាបត្តិបដិទេសនិយៈហើយត្រូវអាបត្តិទុគដៈហើយត្រូវអាបត្តិទុណ្ហសិតៈហើយលៈសំនឹងបុគ្គលបានចោទភិក្ខុនោះថាត្រូវអាបត្តិបរាជិកត្រូវអាបត្តិសង្ឃាតិសេសៈត្រូវអាបត្តិថលច័យត្រូវអាបត្តិបាចតយៈត្រូវអាបត្តិបដិទេសនិយៈត្រូវអាបត្តិទុគដៈត្រូវអាបត្តិទុណ្ហសិតៈលៈភិក្ខុនិយាយថាមនាលអវសោខ្ញុំត្រូវអាបត្តិបរាជិកមែនខ្ញុំត្រូវអាបត្តិសង្ឃាតិសេសៈមែនខ្ញុំត្រូវអាបត្តិថលច័យមែនខ្ញុំត្រូវអាបត្តិបាចតយៈមែនខ្ញុំត្រូវអាបត្តិទុគដៈមែនខ្ញុំត្រូវអាបត្តិតណ្ហសិតៈមែនលៈការធ្វើតាមពាក្យប្រាជ្ញាយ៉ាងនេះឈ្មោះថាប្រកបដោយធម៌ទី5យេភុយសិកាសម័យនោះឯងភិក្ខុទាំងឡាយបានបង្កហេតុឈ្លោះទាស់តែងគ្នានៅក្នុងកណ្ដាលជំនុំសង្ឃពោលពាក្យចាក់ដោតគ្នាទៅវិញទៅមកដោយលំពែងគឺមាត់ភិក្ខុទាំងឡាយដទៃទៀតមិនអាចញ៉ាំងអតិកោនោះឲ្យរងាប់បានឡើយភិក្ខុទាំងឡាយក្រាបបង្គំទូលសេចក្តីនោះចំពោះព្រះដ៏មានព្រះភាកព្រះដ៏មានព្រះភាកទ្រង់ត្រាស់នឹងភិក្ខុទាំងឡាយនោះថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យរងាប់អតិកោមានសភាពយ៉ាងនេះដោយយេភុយសិកាគឺកំណត់យកពួកខាងធម្មវិទមានចំនួនច្រើនជាងមនាលភិក្ខុទាំងឡាយសង្ឃគប្បីសន្និមត់ភិក្ខុដែលប្រកបដោយអង្គ5គឺភិក្ខុមិនដែលលុះដោយឆន្ទាគតិ1មិនលុះនៅទោសាគតិ1មិនលុះនៅភយាគតិ1ដឹងនៅផ្លាកដែលបានចាប់ហើយមិនទាន់បានចាប់មួយឲ្យធ្វើជាសលាគីវិហបកៈអ្នកចាត់ឲ្យគេចាប់ផ្លាកមួយមនាលភិក្ខុទាំងឡាយឯសលាគីហបកៈនោះសង់ត្រូវសន្និមត់យ៉ាងនេះមុនដំបូងត្រូវសង់សូមភិក្ខុនោះលុះសូមរួចហើយត្រូវភិក្ខុដែលឆ្លាស់ប្រតិពលផ្ទៀងសង់ថាបបពិតព្រះសង្ឃដ៏ចម្រើនសូមសង្ឃស្ដាប់ខ្ញុំបើការសន្និមត់នេះមានកាលគួរដល់សង្ឃហើយសូមសង្ឃសន្និមត់ភិក្ខុឈ្មោះនេះឲ្យធ្វើសលាគិហបកៈចុះនេះជាញត្តិមនាលភិក្ខុទាំងឡាយការឲ្យចាប់ផ្លាកដែលមិនប្រកបដោយធម៌មាន10យ៉ាងគឺមានអធិកោបន្តិចបន្តួច1អធិកោមិនទៅតាមគតិ1អធិកោដែលភិក្ខុមិនទាន់បាននឹកឃើញខ្លួនឯងនឹងអ្នកដតីមួយភិក្ខុដឹងថាសង្ឃនឹងបែកគ្នាមួយភិក្ខុគិតថាធ្វើម្ដេចណោទើបសង្ឃបែកគ្នាមួយភិក្ខុទាំងឡាយចាប់ផ្លាកមិនតាមធម៌គឺជាពួកអធម្មវិទពោលថាពួកយើងមានចំនួនច្រើនជាងហើយចាប់ផ្លាកម្នាក់ពីរម្នាក់ពីរមួយភិក្ខុទាំងឡាយចាប់ផ្លាកជាពួកមួយនិងភិក្ខុទាំងឡាយមិនចាប់ផ្លាកតាមការសំគួរដល់ទិដ្ឋិគឺពួកធម្មវិទពោលថាពួកយើងជាបពួកមានកម្លាំងច្រើន
ទៅចាប់យកផ្លាករបស់ពួកអធម្មវាទវិញមួយមនាលភិក្ខុទាំងឡាយការចាប់ផ្លាកដែលប្រកបដោយធម៌មាន10យ៉ាងគឺมันមានអតិកោបន្តិចបន្តួចមួយអតិកោប្រព្រឹត្តទៅតាមគតិមួយអតិកោដែលភិក្ខុបាននឹកឃើញខ្លួនឯងឬបាននឹកអ្នកដទៃមួយភិក្ខុដឹងថាពួកធម្មវាទមានចំនួនច្រើនជាងមួយភិក្ខុដឹងថាធ្វើម្ដេចណទៅពួកធម្មវាទមានចំនួនច្រើនជាងមួយភិក្ខុដឹងថាសង្ឃនឹងមិនបែកគ្នាគ្នាមួយភិក្ខុទាំងឡាយចាប់ផ្លាកប្រកបដោយធម៌មួយភិក្ខុព្រមព្រៀងគ្នាចាប់ផ្លាកមួយនិងភិក្ខុចាប់ផ្លាកដោយសមគួរដល់ទិដ្ឋិមួយទី6ភាសបាបយសិកាកម្មសម័យនោះឯងឧបវាលភិក្ខុកាលត្រូវគិសៈសួរដោយអាបត្តិក្នុងកណ្ដាលជំនុំសង្ឃក៏កិច្ចកែសម្ដីហើយទទួលដឹងហើយបែរជាកិច្ចកែសម្ដីបិទបាំងហេតុដតីដោយហេតុដតីវិញពោលសម្បជាមុសាវាទគឺពោលពាក្យកុហកដោយដឹងខ្លួនភិក្ខុទាំងឡាយដែលមានសេចក្តីប្រាថ្នាតិចក៏ពោលរិះគន់បន្ទោសបង្អាប់ដល់ឧបវាលភិក្ខុហើយចូលទៅក្រាបបង្គំទូលសេចក្តីនោះចំពោះព្រះដ៏មានព្រះភាកព្រះដ៏មានព្រះភាកទ្រង់បន្ទោសភិក្ខុនោះព្រមទាំងបានត្រាស់ហៅភិក្ខុទាំងឡាយមកថាមនាលភិក្ខុទាំងឡាយបើដូច្នោះចូលសង្ឃធ្វើតសបាបយសិកាកម្មដល់ឧបវាលភិក្ខុចុះតសបាបយសិកាកម្មនោះសង្ឃគប្បីធ្វើយ៉ាងនេះមុនដំបូងសង្ឃគប្បីចោទឧបវាលភិក្ខុលុះចោទហើយគប្បីរលឹកលុះរលឹកហើយក៏បីលើកអាបត្តិឡើងលុះលើកអាបត្តិឡើងហើយភិក្ខុដែលឆ្លាស់ប្រតិពលក៏បីផ្ទៀងប្រកាសដល់សង្ឃថាបើពិតព្រះសង្ឃដ៏ចម្រើនសូមសង្ឃស្ដាប់ខ្ញុំឧបវាលភិក្ខុកាលត្រូវគិសៈសួរដោយអាបត្តិក្នុងកណ្ដាលជំនុំសង្ឃក៏កិច្ចកែសម្ដីហើយបែរជាទទួលដឹងហើយបែរជាកិច្ចកែសម្ដីវិញបិទបាំងហេតុដតីដោយហេតុដតីវិញពោលសម្បជានមុសាវាទបើការធ្វើទសបាបយសិកាកម្មមានកាលដ៏សមគួរដល់សង្ឃហើយសង្ឃគប្បីធ្វើទសបាបយសិកាកម្មដល់ឧបវាលភិក្ខុនេះជាញត្តិការធ្វើទសបាបយកម្មដល់ឧបវាលភិក្ខុនេះសមគួរដល់ភិក្ខុដ៏មានអាយុអង្គណាលោកដ៏មានអាយុអង្គនោះត្រូវស្ងៀមមិនសមគួរដល់លោកដ៏មានអាយុអង្គណាលោកដ៏មានអាយុអង្គនោះត្រូវនិយាយឡើងខ្ញុំសូមប្រកាសសេចក្តីនេះជាគម្រប់2ដងផងខ្ញុំសូមប្រកាសសេចក្តីនេះជាគម្រប់3ដងផងបបពិតព្រះសង្ឃដ៏ចម្រើនសង្ឃបានធ្វើតសបាបយសិកាកម្មដល់ឧបវាលភិក្ខុហើយការធ្វើតសបាបយសិកាកម្មនេះសំគួរដល់សង្ឃហើយព្រោះហេតុនោះបានជាសង្ឃស្ងៀមខ្ញុំសូមចាំទុកនៅសេចក្តីនេះដោយអាការស្ងៀមយ៉ាងនេះមនាលភិក្ខុទាំងឡាយការធ្វើតសបាបយសិកាកម្មប្រកបដោយធម៌មាន5យ៉ាងគឺភិក្ខុនោះមានកាយវាចាមិនស្អាតមួយជាអ្នកមិនមានសេចក្តីអៀនខ្មាស់មួយជាអ្នកប្រកបដោយពាក្យគេតេះដៀលមួយ
សង្ឃធ្វើតសបាបិយសិកាកម្មដល់ភិក្ខុនោះមួយសង្ឃធ្វើដោយសេចក្តីព្រមព្រៀងគ្នាត្រូវតាមធម៌មួយមនាលភិក្ខុទាំងឡាយតសបាបិយសិកាកម្មជាកម្មមិនត្រូវតាមធម៌ផងជាកម្មមិនត្រូវតាមវិន័យផងជាកម្មរងាប់ដោយអាក្រក់ផងប្រកបដោយអង្គ3គឺកម្មដែលសង្ឃធ្វើកំបាំងមុខមួយកម្មដែលសង្ឃធ្វើដោយមិនបានសាក់សួរជាមុនមួយនិងកម្មដែលសង្ឃធ្វើដោយមិនបានបដញ្ញាមួយមនាលភិក្ខុទាំងឡាយនឹងប្រកបដោយអង្គ3ដទៃទៀតកម្មដែលសង្ឃមិនបានលើកអបັດឡើងហើយស្រាប់តែធ្វើមួយកម្មដែលសង្ឃមិនធ្វើត្រូវតាមធម៌មួយនិងកម្មដែលសង្ឃធ្វើដោយប្រកាន់បពុមួយមនាលភិក្ខុទាំងឡាយតសបាបិយសិកាកម្មជាកម្មប្រកបដោយធម៌ផងជាកម្មប្រកបដោយវិន័យផងជាកម្មរងាប់ដោយល្អផងប្រកបដោយអង្គ3គឺកម្មដែលសង្ឃធ្វើក្នុងទីចំពោះមុខមួយកម្មដែលសង្ឃធ្វើដោយបានសាក់សួរជាមុនមួយកម្មដែលសង្ឃធ្វើតាមពាក្យបដញ្ញាមួយមនាលភិក្ខុទាំងឡាយនឹងប្រកបដោយអង្គ3ដទៃទៀតគឺកម្មដែលសង្ឃលើកអបັດឡើងហើយទើបធ្វើមួយកម្មដែលសង្ឃទើបធ្វើត្រូវតាមធម៌មួយនិងកម្មដែលសង្ឃធ្វើដោយសេចក្តីព្រមព្រៀងគ្នាមួយមនាលភិក្ខុទាំងឡាយកាលបើសង្ឃប្រាថ្នានឹងធ្វើក៏គប្បីធ្វើតសបាបិយសិកាកម្មដល់ភិក្ខុដែលប្រកបដោយអង្គ3បានគឺភិក្ខុអ្នកធ្វើនៅសេចក្តីបង្កហេតុចំនួនធ្វើសេចក្តីទាស់តែងបង្កនៅដេរិឆានកថាធ្វើអធិករនៅក្នុងសង្ឃមួយភិក្ខុល្ងង់មិនឆ្លាស់មានអបັດច្រើនមិនមានការកំណត់អបັດមួយភិក្ខុនៅច្រឡោកច្រឡំដោយពួកក្រហស្ថដោយការច្រឡោកច្រឡំមិនសមគួរមួយមនាលភិក្ខុទាំងឡាយភិក្ខុដែលប្រកបដោយអង្គ3ដទៃទៀតគឺភិក្ខុមានសិលវិបត្តិនៅក្នុងអធិសិលមួយភិក្ខុមានអាចារវិបត្តិនៅក្នុងអាជាចារមួយនិងភិក្ខុមានទិដ្ឋិវិបត្តិនៅក្នុងអតិទិដ្ឋិមួយភិក្ខុដែលប្រកបដោយអង្គ3ដទៃទៀតគឺភិក្ខុពោលទេសដៀលព្រះពុទ្ធមួយភិក្ខុពោលទេសដៀលព្រះធម៌មួយនិងភិក្ខុពោលទេសដៀលព្រះសង្ឃមួយមនាលភិក្ខុទាំងឡាយភិក្ខុដែលសង្ឃបានធ្វើតសបាបិយសិកាកម្មរួចហើយនោះត្រូវប្រព្រឹត្តវត្តដោយប្រប័យឯការប្រព្រឹត្តវត្តដោយប្រប័យនៅក្នុងតសបាបិយសិកាកម្មនោះដូច្នេះគឺភិក្ខុមិនត្រូវឲ្យឧបសម្បទាមិនត្រូវឲ្យនិស័យមិនត្រូវឲ្យសាមណែបំរើមិនត្រូវត្រេកអរនៅក្នុងការសន្មតខ្លួនថាជាអ្នកប្រដៅភិក្ខុណីទុកជាបានទទួលការសន្មតហើយក៏មិនត្រូវប្រដៅភិក្ខុណីដែរមិនត្រូវប្រកបភិក្ខុឲ្យឆ្លោះនឹងពួកភិក្ខុផងគ្នាគ្រានោះសង្ឃបានធ្វើតសបាបិយសិកាកម្មដល់ឧបវាលភិក្ខុទី7តេណវដ្ឋារកសមថៈសម័យនោះឯងភិក្ខុទាំងឡាយបង្កហេតុឆ្លោះទាស់តែងគ្នាហើយបានប្រព្រឹត្តអនាចារបានពោលនឹងព្យាយាមល្មើសនៅកិច្ចដែលមិនមែនជារបស់សាមណៈជាច្រើនគ្រានោះភិក្ខុទាំងនោះមានសេចក្តីបរិវិតកៈយ៉ាងនេះថាប្រសិនបើពួកយើងញ៉ាំងគ្នានឹងគ្នាឲ្យធ្វើអាបត្តិទាំងឡាយនេះក៏បានដែរប៉ុន្តែអធិករនោះប្រព្រឹត្តទៅដើម្បីសេចក្តីរឹងរូស
ដើម្បីកំណាចដើម្បីទំលាយសង្ឃតើពួកយើងក៏បីប្រតិបត្តិដោយម្តេចទៅណភិក្ខុទាំងឡាយក៏ក្រាបទូលសេចក្តីនោះដល់ព្រះដ៏មានព្រះភិក្ខុព្រះដ៏មានព្រះភិក្ខុទ្រង់ត្រាស់ហៅភិក្ខុទាំងនោះមកថាមនាលភិក្ខុទាំងឡាយប្រសិនបើអ្នកទាំងឡាយញ៉ាំងគ្នានឹងគ្នាឲ្យធ្វើដោយអាបត្តិយ៉ាងនេះក៏បានដែរតែអធិករនោះក៏បីប្រព្រឹត្តទៅដើម្បីសេចក្តីរឹងរូសដើម្បីកំណាចដើម្បីទំលាយសង្ឃតថាគតអនុញ្ញាតឲ្យសង្ឃរំងាប់អធិករមានសភាពយ៉ាងនេះគឺដោយទេណវដ្ឋារកសមថៈអធិករនោះសង្ឃត្រូវរំងាប់យ៉ាងនេះភិក្ខុទាំងអស់ក៏បីប្រជុំគ្នាក្នុងទីជាមួយគ្នាលុះប្រជុំហើយភិក្ខុឆ្លាស់ប្រតិពលត្រូវផ្ទៀងសង្ឃថាបបិទ្ធព្រះសង្ឃដ៏ចម្រើនសូមសង្ឃស្ដាប់ខ្ញុំយើងខ្ញុំទាំងឡាយបាននាំគ្នាបង្កហេតុឈ្លោះទាស់តែងនឹងគ្នាហើយបានប្រព្រឹត្តអនាចារបានពូលនឹងព្យាយាមល្មើសនៅកិច្ចដែលមិនមែនជារបស់សាមណៈជាច្រើនប្រសិនបើយើងខ្ញុំទាំងឡាយញ៉ាំងគ្នានឹងគ្នាឲ្យធ្វើដោយអាបត្តិទាំងនេះក៏បានដែរតែអធិករនោះនឹងគប្បីប្រព្រឹត្តទៅដើម្បីសេចក្តីរឹងរូសដើម្បីកំណាចដើម្បីទំលាយសង្ឃបើកម្មមានកាលគួរដល់សង្ឃហើយក៏បីរំងាប់អធិករនេះដោយតេណវដ្ឋារកសមថៈវាលែងតែអាបត្តិមានទោសធ្ងន់បានដល់អាបត្តិបរាជិកនិងអាបត្តិទិសេសៈវាលែងតែអាបត្តិដែលជាកហិបដិសង្យុតបានដល់អាបត្តិដែលភិក្ខុនោះត្រូវការជេរប្រតិចនៅពួកគ្រហស្ថដោយពាក្យថោកទាបការសម្ដែងអាបត្តិរបស់យើងខ្ញុំទាំងឡាយគួរដល់លោកដ៏មានអាយុអង្គណាហើយលោកដ៏មានអាយុអង្គនោះត្រូវស្ងៀមមិនគួរដល់លោកអាយុអង្គណាលោកដ៏មានអាយុអង្គនោះត្រូវនិយាយឡើងអាបត្តិទាំងឡាយនេះយើងបានសម្ដែងហើយក្នុងជំនុំសង្ឃដោយទេណវដ្ឋារកសមថៈបបិទ្ធព្រះសង្ឃដ៏ចម្រើនការសម្ដែងនេះគួរដល់សង្ឃព្រោះហេតុនោះបានជាសង្ឃស្ងៀមខ្ញុំសូមចាំទុកនៅសេចក្តីនេះដោយអាការស្ងៀមយ៉ាងនេះមនាលអវុសោទាំងឡាយធម៌សម្រាប់រំងាប់អធិករ7យ៉ាងនេះឯងព្រះពុទ្ធគង់នៅវត្តចេតពននេះចំនួន6ខែទៀតមុននឹងព្រះអង្គយាងទៅកាន់រាជគ្រឹះក្នុងពុទ្ធៈដំណើរទៅកាន់រាជគ្រឹះព្រះសាស្តាក៏បានឈៀងចូលទៅទេសនាដើមពោធិព្រឹក្សមុននឹងព្រះអង្គយាងចូលទៅសួរសុខទុក្ខគ្រួសារសោថីកុមារនៅឧរុវេលនិគមវេលានោះសោថីកុមារមានអាយុគម្រប់21ឆ្នាំហើយព្រះសាស្តាទ្រង់យាងមកស្វាគមន៍សោថីកុមារឲ្យចូលបម្រើនៅក្នុងគណៈសង្ឃតាមពាក្យដែលព្រះអង្គបានសន្យាសោថីកុមារបានទទួលបព្វជ្ជាហើយក៏បានក្លាយទៅជាកល្យាណមិត្តរបស់សាមណេររាហុលចាប់តាំងពីថ្ងៃនោះមកចប់ជំពូកទី38ជំពូកទី39បរាជិក4ព្រះសារិបុត្របានសូមសាមណេររាហុលឲ្យជួយបង្ហាត់បង្ហាញសោថិយថានៅរបៀបក្រងស្បង់ចៃពរកាន់ត្រោបាតរបៀបដើរឈរអង្គុយសឹងឆាន់និងស្ដាប់ការសម្ដែងព្រះធម្មទេសនាដោយប្រុងប្រយ័ត្នបំផុតក៏ពិតមែនតែរាហុលនៅជាសាមណេរនៅឡើយ
ប៉ុន្តែរាហុលបានចូលបួសនៅក្នុងសំណាក់សង្ឃជាង8ឆ្នាំមកហើយអាចល្មមឲ្យព្រះសារីបុត្រទុកប្រតិបានរាហុលបានពន្យល់សោថីរថែថាកាលខ្ញុំប្រកករណាចូលបួសនៅក្នុងឆ្នាំទី1នៃសង្ឃកណៈនោះស្រួលណាស់មិនមានទទួលសិក្ខាបទអ្វីឡើយខ្ញុំករណាគ្រាន់តែក្រងស្បង់លុតជង្គង់ចំពោះព្រះភ័ក្រព្រះពុទ្ធនិងព្រះភិក្ខុទាំងឡាយរួចសូត្រនៅព្រះត្រៃសរណគមចំនួន3ដងទៅជាការស្រេចប៉ុន្តែនៅពេលក្រោយមកខ្ញុំករណាត្រូវសិក្សាសិក្ខាបទចំនួន10ដើម្បីនឹងអប់រំខ្លួនឲ្យមានវិន័យប្រសើរជាងមុននិងបំពេញភិក្ខុសាមណេរសិក្ខាបទទាំង10នោះគឺសិក្ខាបទទី1គឺវាចាកកិរិយាធ្វើសត្វមានជីវិតឲ្យធ្លាក់ចុះនៅក្នុងកន្លងសិក្ខាបទទី2គឺវាចាកកិរិយាកាន់យកនៅវត្ថុដែលគេមិនបានឲ្យសិក្ខាបទទី3ចេតនាជាហេតុវាចាកកិរិយាប្រព្រឹត្តនៅធម៌ដែលមិនប្រសើរសិក្ខាបទទី4វាចាកកិរិយាពោលនៅពាក្យកុហកសិក្ខាបទទី5វាចាកហេតុដែលជាទីតាំងនៃសេចក្តីប្រមាថពោលគឺផឹកនៅគ្រឿងសាវឹងនិងសុរាមេរ័យសិក្ខាបទទី6គឺវាចាកនៅកិរិយាបរិភោគភោជនាហារនៅក្នុងកាលខុសសិក្ខាបទទី7វាចាកកិរិយារំច្រៀងប្រគំមើលល្បែងដែលជាសត្រូវដល់កុសលធម៌សិក្ខាបទទី8វាចាកកិរិយាត្រទ្រង់ប្រដាប់និងតាក់តែងស្អិតស្អាងរាងកាយដោយផ្កាកំរងគ្រឿងក្រអូបនិងគ្រឿងលាបផ្សេងផ្សេងសិក្ខាបទទី9វាចាកទីសេនាសនៈជាទីដេកឬទីអង្គុយដ៏ខ្ពស់ខ្ពស់ប្រមាណនិងដ៏ប្រសើរសិក្ខាបទទី10គឺចេតនាវាចាកកិរិយាទទួលកាន់នៅមាសនិងប្រាក់ព្រះសម្ពុទ្ធជាម្ចាស់ទ្រង់អនុញ្ញាតនៅសិក្ខាបទទាំង10នេះដល់សាមណេរទាំងឡាយម្យ៉ាងទៀតទ្រង់អនុញ្ញាតឲ្យពួកសាមណេរសិក្សានៅសិក្ខាបទទាំង10នេះឲ្យបានល្អត្រឹមត្រូវទៀតផងសាមណេររាហុលបានទូលរឿងមួយដល់សោថិយថេរថាមនីលអវុសោមនុស្សទី1ដែលបានរំលោភបំពាននៅលើសិក្ខាបទរបស់សង្ឃគឺភិក្ខុឈ្មោះសុតិនដោយសារតែរឿងរបស់ភិក្ខុនេះហើយបានជាប្រពុតទ្រង់បង្កើតឲ្យមានសិក្ខាវិន័យជាលើកដំបូងឡើងសុតិនជាកូនសេដ្ឋីឈ្មោះកលន្ទសេដ្ឋីរស់នៅក្នុងស្រុកកលន្ទក្រៀមដែលនៅមិនឆ្ងាយប៉ុន្មានពីទីក្រុងវេសាលីមុននឹងចូលសាងបព្វជិយភិក្ខុសុតិនជាមនុស្សមានប្រពន្ធថ្ងៃមួយសុតិនកុមារនិងសំឡាញ់នាំគ្នាចូលទៅកាន់ក្រុងវេសាលីដោយមានកិច្ចការអ្វីមួយគ្រានោះសុតិននិងសំឡាញ់បានឃើញបរិស័ទជាច្រើនកំពុងអង្គុយស្ដាប់ព្រះដ៏មានប្រភាកសំដែងធម្មទេសនាក៏ចូលទៅអង្គុយស្ដាប់នឹងគេពេលដែលព្រះដ៏មានប្រភាកទ្រង់សំដែងធម៌ចប់ពួកបរិស័ទទាំងឡាយក៏ក្រាបបង្គំលានិងដើរចេញអស់ទៅឯសុតិនកុមារកាលឃើញឱកាសល្អក៏ចូលទៅគាល់ព្រះពុទ្ធដោយគោរពហើយក្រាបទូលព្រះអង្គថាសូមទ្រង់ព្រះមេត្តាប្រោសព្រះធម៌ដែលព្រះអង្គបានសម្ដែងរួចហើយដោយដំណើរយ៉ាងណាយ៉ាងណាខ្ញុំព្រះអង្គបានយល់តាមដំណើរទាំងនោះដែរហើយ
ប៉ុន្តែបើខ្ញុំព្រះអង្គនៅជាគ្រហស្ថគ្រប់គ្រងផ្ទះយ៉ាងនេះក៏មិនងាយនឹងប្រព្រឹត្តព្រហ្មចរិយាធម៌ឲ្យបរិបូរណ៍ម្យ៉ាងនិងឲ្យបរិសុទ្ធម្យ៉ាងដូចជាសង្ឃដែលបានដុសខាត់នោះទេសូមទានខ្ញុំព្រះអង្គចង់កោសក់និងពុកមាត់ពុកចង្ការរួចស្លៀកពាក់ដណ្ដប់សម្ពុតជ្រលក់អមចត់ហើយចិញ្ចាអំពីផ្ទះមកបួសប្រតិបត្តិក្នុងភ្នួដែលគ្មានប្រយោជន៍ដល់ផ្ទះនោះណាសូមព្រះដ៏មានជោគទ្រង់បំពោះខ្ញុំព្រះអង្គផងព្រះសាស្តាទ្រង់ត្រាស់ថាមនីលសុតិនមាតាបិតារបស់អ្នកបានយល់ព្រមឲ្យចិញ្ចាផ្ទះមកបួសដើម្បីប្រតិបត្តិនៅក្នុងបព្វជិះឲ្យឬនៅសុតិនកុមារក៏បានក្រាបទូលថាសូមទ្រង់ព្រះមេត្តាប្រោសមាតាបិតាខ្ញុំព្រះអង្គមិនទាន់បានយល់ព្រមឲ្យចាក់ចែងផ្ទះមកបួសនៅក្នុងសាសនាទេព្រះពុទ្ធទ្រង់ត្រាស់តបថាមនីលសុតិនកុមារព្រះតថាគតទាំងឡាយមិនដែលបំបួសកូនដែលមាតាបិតាមិនទាន់អនុញ្ញាតនោះទេសុតិនកុមារក្រាបទូលថាសូមទ្រង់ព្រះមេត្តាប្រោសខ្ញុំព្រះអង្គនឹងទទូចលាមាតាបិតាត្រាតែលោកអនុញ្ញាតឲ្យខ្ញុំព្រះអង្គចាក់ចែងផ្ទះមកបួសនៅក្នុងព្រះពុទ្ធសាសនាឲ្យខាងតែបានពេលត្រឡប់មកដល់ផ្ទះវិញសុតិនកុមារក៏ជម្រាបមាតាបិតាថាបបិទ្ធអ្នកម្ដាយលោកឪពុកខ្ញុំបាទបានស្ដាប់ព្រះធម៌ដែលព្រះដ៏មានព្រះភ័ក្ត្រទ្រង់សម្ដែងដោយដំណើរយ៉ាងណាយ៉ាងណាខ្ញុំបាទក៏យល់តាមដំណើរទាំងនោះហើយខ្ញុំបាទគិតថាបើខ្ញុំបាទនៅជាគ្រហស្ថគ្រប់គ្រងផ្ទះនោះមិនងាយនឹងបានប្រព្រឹត្តព្រហ្មចរិយាធម៌ឲ្យបរិបូរណ៍ម្យ៉ាងនិងឲ្យបរិសុទ្ធម្យ៉ាងដូចជាព្រះសង្ឃដែលបានដុសខាត់នោះទេខ្ញុំបាទចង់ទៅបួសខ្លាំងណាស់សូមអ្នកម្ដាយលោកឪពុកអនុញ្ញាតឲ្យខ្ញុំបាទបានចេញទៅបួសនៅក្នុងព្រះពុទ្ធសាសនានោះផងមាតាបិតារបស់សុតិនកុមារនិយាយហាមឃាត់ថាមនីលសុតិនកូនអ្នកជាបុត្រឯករបស់យើងជាទីស្រឡាញ់ពេញចិត្តរបស់យើងធ្លាប់ឋិតនៅក្នុងសេចក្តីសុខមានមនុស្សទំនុកបំរុងអ្នកដោយសេចក្តីសុខសុតិនកូនបាឯងមិនដែលស្គាល់ទុកបន្តិចបន្តួចសោះឡើយទោះបីបាឯងស្លាប់ក៏ដោយក៏យើងមិនចង់ព្រាត់ប្រាសចាក់បាឯងឡើយយើងមិនអនុញ្ញាតឲ្យបាឯងទៅបួសនៅក្នុងព្រះពុទ្ធសាសនាទេសុតិនកុមារអង្វរមាតាបិតារបស់ខ្លួននៅពាក្យដដែលនេះជាគម្រប់2ដងផងជាគម្រប់3ដងផងក៏លោកមិនអនុញ្ញាតលំដាប់នោះសុតិនកុមារដេកដួលនៅលើផែនដីនិងមិនព្រមបរិភោគអស់ជាច្រើនពេលអស់6ឬ7ពេលមាតាបិតានិងសម្លាញ់របស់សុតិនកុមារឃើញដូច្នេះក៏ចូលទៅអង្វរលួងលោមអស់គម្រប់2ដងផងអស់គម្រប់3ដងផងក៏សុតិននៅស្ងៀមប្រងើយគ្រានោះសម្លាញ់ទាំងឡាយរបស់សុតិនក៏អង្វរចំពោះមាតាបិតារបស់សុតិនវិញមាតាបិតារបស់សុតិនក៏ឆ្លើយតបវិញដោយអនុគ្រោះថាមនីលអ្នកទាំងឡាយយើងព្រមអនុញ្ញាតឲ្យសុតិនចាក់ចែងផ្ទះទៅបួសនៅក្នុងព្រះពុទ្ធសាសនាហើយ3ថ្ងៃក្រោយមកសុតិនក៏ចូលទៅគាល់ព្រះដ៏មានព្រះភ័ក្ត្រហើយក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើន
ខ្ញុំព្រះអង្គជាបុគ្គលត្រូវបានមេត្តាបិតាអនុញ្ញាតឲ្យចាកចេញផ្ទះមកបួសនៅក្នុងភេទជាអ្នកមិនមានប្រយោជន៍ដល់ផ្ទះហើយបបិទ្ធព្រះអង្គដ៏ចម្រើនសូមព្រះដ៏មានព្រះភាកបំបួសខ្ញុំព្រះអង្គចុះសុទិន្នកលិន្ទបុត្រក៏បានបព្វជានិងឧបសម្បទានៅក្នុងសំណាក់ព្រះដ៏មានព្រះភាកក្នុងពេលនោះឯងសុទិន្នថៃក៏ប្រព្រឹត្តសមាទានធុដង្គគុណមានសភាពយ៉ាងនេះគឺជាអ្នករស់នៅក្នុងព្រៃប្រព្រឹត្តបណ្ឌបាតប្រើប្រាស់សម្ពុតបាំងសកលនឹងត្រាច់បណ្ឌបាតតាមលំដាប់ផ្ទះអ្នកស្រុកវច្ចីសម័យនោះឯងនៅស្រុកវច្ចីមានទុរភិក្ខអត់បាយធ្វើឲ្យមនុស្សស្លាប់ច្រើនភិក្ខុទាំងឡាយស្វែងរកបណ្ឌបាតអាហារបានដោយកម្រសុទិន្ទថៃក៏ចូលទៅកាន់កលន្តក្រាមជាស្រុកកំណើតដោយគិតថាទីនោះមានញាតិមិត្តច្រើនសុទិន្នភិក្ខុបានចូលទៅបណ្ឌបាតត្រង់លំនៅនៃមាតាបិតារបស់ខ្លួនពេលឃើញស្ត្រីដែលជាទាសីរបស់ញាតិយកនំកុម៉ាស់ប្អូមទៅចាក់ចោលសុទិន្ទថៃក៏ពោលទៅកាន់នាងទាសីថាមនាលនាងទាសីបាននំនេះជារបស់បោះចោលហើយចូលនាងចាក់ដាក់នៅក្នុងបាតអាត្មានេះវិញចុះទាសីនៃញាតិរបស់សុទិន្ទថៃក៏ចាក់នំកុម៉ាស់ប្អូមនោះចូលទៅក្នុងបាតរបស់ភិក្ខុសុទិន្ទហើយបានស្គាល់ជាក់ច្បាស់នៅដៃជើងនិងសំឡេងរបស់សុទិន្ទនោះយ៉ាងច្បាស់នាងទាសីនោះក៏យកដំណឹងនេះទៅជម្រាបដល់មាតារបស់សុទិន្ទថៃចំណែកខាងបិតារបស់សុទិន្ទវិញពេលត្រឡប់មកពីធ្វើការងារវិញក៏បានឃើញសុទិន្ទកំពុងឆាន់នំកុម៉ាស់ប្អូមនោះនៅប្របនឹងជញ្ជាំងសាលាលុះឃើញហើយក៏ចូលទៅសួរថាណែសុទិន្ទកូនយើងជាអ្នកមានទ្រព្យសម្បត្តិច្រើនថ្វីក៏លោកមកឆាន់នំកុម៉ាស់ប្អូមវិញសុទិន្ទកូនគួរតែលោកត្រឡប់ទៅនៅឯផ្ទះរបស់ខ្លួនវិញទៅសុទិន្ទថៃឆ្លើយប្រកែកយ៉ាងដាច់ណាត់លំដាប់នោះបិតាសុទិន្ទថៃក៏ចាប់កំភួនដៃសុទិន្ទនិយាយថាសុទិន្ទកូនលោកចូលមកយើងនឹងទៅផ្ទះសុទិន្ទក៏សុខចិត្តទៅតាមបិតាពេលចូលដល់ផ្ទះបិតាក៏រៀបចំចង្ហាន់ប្រគេនសុទិន្ទឆាន់លោកឆាន់រួចហើយកហបតីក៏និមន្តសុទិន្ទថៃដើម្បីឆាន់នៅថ្ងៃស្អែកទៀតសុទិន្ទថៃក៏ទទួលសេចក្តីនិមន្តដោយតណ្ហិភាពព្រឹកស្អែកឡើងមេដាសុទិន្ទថៃប្រើមនុស្សឲ្យគោគំនរប្រាក់និងមាសជាគំនរធំធំពីរលិចក្បាលហើយក្របនឹងកន្ទេលយ៉ាងជិតដោយទុកចន្លោះកណ្ដាលសម្រាប់ក្រាលអាសនៈហើយបាំងវាំងននព័ទ្ធជុំវិញពីខាងក្រៅមេដាសុទិន្ទថៃហើយកូនប្រសាអតីតភរិយាសុទិន្ទថៃដែលបានស្អិតស្អាងរាងកាយល្អស្អាតបាតហើយនោះឲ្យរងចាំបម្រើពេលសុទិន្ទថៃនិមន្តដល់មេដារបស់សុទិន្ទក៏បង្គាប់ឲ្យគេបើកនៅគំនរមាសនិងប្រាក់នោះឡើងហើយក៏ប្រាប់ទៅសុទិន្ទដ៏មានអាយុជាពាក្យយ៉ាងនេះថាសុទិន្ទកូននេះគឺជាទ្រព្យសម្បត្តិដើមខាងស្រីរបស់មេដាលោកនៅមានទ្រព្យសម្បត្តិដើមខាងប្រុសរបស់បិតានិងមរតករបស់ជីតាផ្សេងទៀតសុទិន្ទកូនបើលោកបានសឹកចេញពីក្រហមមកលោកនឹងបានប្រើប្រាស់ទ្រព្យសម្បត្តិអស់ទាំងនេះផងនឹងបានធ្វើបុណ្យទាំងឡាយផង
សុទិនតៈថាប្រកែកថាញោមអាត្មាមិនអាចនឹងសឹកបានទេពីព្រោះអាត្មាពេញចិត្តតែក្នុងការប្រព្រឹត្តព្រហ្មចរិយធម៌តែម្យ៉ាងកហបតីជាបិតាក៏ជួយអង្វរឲ្យសឹកខ្លាំងណាស់ដែរអស់គម្រប់2ដងផងអស់គម្រប់3ដងផងក៏ភិក្ខុសុទិនមិនព្រមតាមសុទិនតៈថាឆ្លើយតបថាកហបតីញោមត្រូវតែបង្គាប់មនុស្សឲ្យធ្វើការងធំធំហើយឲ្យច្រកប្រាក់និងមាសទាំងនេះឲ្យពេញរួចផ្ទុកដោយរទេះយកទៅចាក់ចោលនៅកណ្ដាលទន្លេកុងគាវិញទៅហេតុអ្វីបានជាអាត្មាពោលយ៉ាងដូច្នេះពីព្រោះថាទ្រព្យទាំងពួងតែមានដល់អ្នកណាហើយសេចក្តីភិតភ័យខ្លាចសេចក្តីតក់ស្លុតសេចក្តីព្រឺរោមការថែរក្សាក្តីតែងតែមានដល់អ្នកនោះជាមិនខានកាលសុទិនតៈថាបានពោលយ៉ាងនេះហើយបិតារបស់សុទិនមានសេចក្តីទោមនស្សទោចចិត្តយ៉ាងខ្លាំងគ្រានោះបិតារបស់សុទិនហៅកូនប្រសាស្រីមកសັບថាណែនាងបើដូច្នោះចូលនាងធ្វើយ៉ាងណាឲ្យសុទិនកូនអញពេញចិត្តនឹងនាងនឹងធ្វើតាមពាក្យរបស់នាងនាងស្រីបូរាណតុតិយការបស់សុទិនក៏ស្រវាឱបជើងទាំងពីររបស់សុទិនហើយនិយាយថាបោះពិតអាយបុត្រលោកប្រព្រឹត្តព្រហ្មចរិយាធម៌ប្រុសហេតុស្រីអបសរទាំងឡាយណាស្រីអបសរទាំងឡាយនោះមានទ្រង់ទ្រាយប្រប័យដូចម្តេចទៅសុទិនតៈថាក៏បានឆ្លើយតបថាណែប្អូនស្រីអាត្មាមិនបានប្រព្រឹត្តព្រហ្មចរិយាធម៌ដើម្បីស្រីអបសរទាំងនោះទេគ្រាន់តែឮសុទិនតៈថាហៅខ្លួនថាប្អូនស្រីនាងបុរាណតុតិយិកាក៏ទន់ជង្គង់ជ្រប់តែម្ដងថ្ងៃមួយមាតារបស់សុទិនតៈថានាំកូនប្រសាបានស្អិតស្អាងកាយដោយគ្រឿងអលង្ការស្អាតបាតហើយនោះធ្វើដំណើរចូលទៅកាន់ព្រៃមហាវ័នលុះចូលដល់ហើយមាតារបស់សុទិនចាប់ផ្ដើមអង្វរសុទិនភិក្ខុឲ្យសឹកដើម្បីទៅថែរក្សាទ្រព្យសម្បត្តិមេដារបស់សុទិនបានពោលពាក្យអង្វរជាចុងក្រោយថាណែសុទិនកូនបើដូច្នោះចូលអ្នកឲ្យត្រឹមតែពូចុះកុំឲ្យពួកស្ដេចលិច្ចវីមករឹបអូសយកទ្រព្យសម្បត្តិយើងដែលជាត្រកូលឥតមានកូនបន្តពូជនេះបានសុទិនតៈភិក្ខុក៏ឆ្លើយថាញោមអាត្មាអាចធ្វើកិច្ចនេះជូនបានហើយក៏ចាប់ដៃនាងបូរាណតុតិយិកាគៀកចូលទៅក្នុងព្រៃមហាវ័នហើយក៏ញ៉ាំងមេថុនធម៌ឲ្យសម្រេចនាងក៏មានគភ៌ដោយមេថុនសេវាននោះទៅការដែលសុទិនហ៊ានធ្វើដូច្នោះដោយព្រះអង្គគិតឃើញថាមិនមានទោសពីព្រោះសិក្ខាបទដែលព្រះដ៏មានព្រះភាកមិនទាន់បានបញ្ញត្តិដែរឡើយគ្រាក្រោយមកនាងបូរាណតុតិយិការបស់សុទិនប្រសូតបានបុត្រាមួយឈ្មោះពីយកៈគ្រានោះឯងព្រះភិក្ខុសង្ឃទាំងឡាយមិនដែលមានទោសមិនដែលវឹកវរក៏មានទោសនិងសេចក្តីវឹកវរកើតឡើងព្រោះតែដំណើររឿងនេះទើបព្រះដ៏មានព្រះភិក្ខុហៅភិក្ខុទាំងឡាយមកប្រជុំហើយទ្រង់ត្រាស់ដាក់បញ្ញត្តិថាមនាលភិក្ខុទាំងឡាយតថាគតនិងបញ្ញត្តិសិក្ខាបទដល់ភិក្ខុទាំងឡាយព្រោះអាស្រ័យប្រយោជន៍10យ៉ាងគឺដើម្បីសេចក្តីល្អដល់សង1ដើម្បីនៅសប្បាយដល់សង1ដើម្បីសង្កត់សង្កិននៅបុគ្គលទាំងឡាយដែលទ្រុះសិល1
ដើម្បីជាសុខស្រួលដល់ភិក្ខុទាំងឡាយដែលមានសិលជាទីស្រឡាញ់មួយដើម្បីរារាំងអាសវៈធម៌ទាំងឡាយនៅក្នុងបច្ចុប្បន្នមួយដើម្បីកំចាត់បង់នៅអាសវៈធម៌ទាំងឡាយក្នុងបរលោកមួយដើម្បីញ៉ាំងបុគ្គលទាំងឡាយដែលមិនទាន់ជ្រះថ្លាឲ្យជ្រះថ្លាឡើងមួយដើម្បីញ៉ាំងបុគ្គលទាំងឡាយដែលជ្រះថ្លាហើយឲ្យរឹតតែជ្រះថ្លាឡើងមួយដើម្បីឲ្យតម្កល់នៅមមនៃព្រះសទ្ធមមួយដើម្បីអនុគ្រោះដល់ព្រះវិន័យមួយមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយត្រូវសម្ដែងនៅសិក្ខាបទដូច្នេះថាភិក្ខុណាមួយសាយមេធនធមភិក្ខុនោះត្រូវអបັດបរាជិកជាបុគ្គលឥតសង្វាសគឺឥតមានកិរិយានៅរូបរមគ្នាបានតទៅទៀតទេសិក្ខាបទនេះព្រះដ៏មានព្រះភិក្ខុទ្រង់បញ្ញត្តិហើយដល់ភិក្ខុទាំងឡាយដោយប្រការយ៉ាងនេះបរាជិកទី2សម័យនោះឯងព្រះសព្វញ្ញុពុទ្ធទ្រង់គង់នៅភ្នំកិច្ចកោតទៀបក្រុងរាជក្រឹត្យមានភិក្ខុមួយអង្គឈ្មោះធនិយៈជាកំពការបុត្រកូននាយស្មូនឆ្នាំងធ្វើកត់តូចមួយប្រក់ស្មៅហើយចាំវស្សានៅក្នុងទីនោះដែរលុះចាំវស្សាគ្រប់3ខែហើយភិក្ខុទាំងឡាយក៏រុះរើកត់ប្រក់ស្មៅនោះទុកដាក់ដោយស្រួលបួលហើយក៏ចេញទៅកាន់ចារឹកជនបទរៀងរៀងខ្លួនលើកលែងតែភិក្ខុធនិយៈនៅតែគង់បន្តរហូតដល់អស់ហេមន្តរដូវនិងកមហន្តរដូវតទៅទៀតថ្ងៃមួយពេលព្រះអង្គចូលទៅបណ្ឌបាតនៅក្នុងស្រុកមានពួកអ្នកដើររកស្មៅនឹងអស់នាំគ្នារុះកត់របស់ព្រះអង្គហើយក៏ប្រមូលយកស្មៅនឹងឈើអស់ទៅធនិយថែសង់ឡើងវិញគម្រប់3ដងគេក៏រុះយកទាំង3ដងដែរលើកនេះធនិយថែយកដីមកជន់លាយជាមួយនឹងអាចគោដោយខ្លួនឯងដើម្បីធ្វើកត់អំពីដីម្ដងពេលភិក្ខុទាំងឡាយក្រាបទូលព្រះពុទ្ធអំពីរឿងធនិយថែសង់កត់អំពីដីព្រះដ៏មានព្រះភិក្ខុទ្រង់ខាត់មិនឲ្យភិក្ខុជន់ដីដោយខ្លួនឯងដើម្បីធ្វើកត់ដីនោះឡើយពីព្រោះខ្លាចប៉ះពាល់ដល់ជីវិតបាណកជាតិលំដាប់នោះធនិយថែក៏ចូលទៅជួបជាមួយនឹងបរិសកាន់កាប់ថែរក្សាឈើក្នុងឃ្លាំងព្រះមហាក្សត្រដើម្បីសុំឈើមកធ្វើកត់អំពីឈើវិញម្ដងធនិយថែបានកុហកបរិសអ្នកកាន់កាប់ឈើថាព្រះរាជាទ្រង់បានអនុញ្ញាតប្រទានឈើមួយចំនួនដល់ខ្លួនដើម្បីធ្វើកត់បុរសកាន់កាប់ឈើគិតថាសមណៈនេះជាសាក្យបុត្រជាអ្នកមានសិលនិយាយតែពាក្យពិតក៏ប្រគេនឈើទាំងនោះនាំយកទៅគ្រានោះវស្សការព្រាមដែលជាមហាមាត្រនៃព្រះមហាក្សត្រក្នុងដែនមគធៈបានចូលទៅកាន់ឃ្លាំងឈើព្រះរាជទ្រព្យហើយបានដឹងរឿងភិក្ខុធនិយៈនេះយកឈើមកធ្វើក៏ចូលទៅគាល់ព្រះបាទពំពិសាថាបោះពិតមហារាជបានឮថាឈើព្រះរាជទ្រព្យសម្រាប់ជួសជុលព្រះនគរដែលទុកប្រយោជន៍ការពារអន្តរាយនោះព្រះអង្គទ្រង់បានថ្វាយទៅធនិយៈថែមែនឬទេព្រះរាជាបានឆ្លើយថាទ្រង់មិនបានដឹងទេមនុស្សទាំងឡាយក៏លើកទោសតេះដៀលដល់ភិក្ខុសង្ឃថាជាអ្នកគ្មានចេះអៀនខ្មាស់ជាអ្នកទ្រុះសិលនិយាយកុហកហ៊ានបញ្ឆោតដល់ស្ដេចផែនដីផងចំណងបើមនុស្សធម្មតាមិនដឹងជាយ៉ាងណាទៅអេះ
ដោយសារដំណើររឿងនេះព្រះដ៏មានព្រះភាកទ្រង់ត្រាស់ហៅភិក្ខុទាំងឡាយមកប្រជុំហើយទ្រង់បញ្ញត្តិសិក្ខាបទថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយគប្បីសម្ដែងឡើងនៅសិក្ខាបទនេះដូចនេះថាភិក្ខុណាមួយកាន់យកទ្រព្យដែលគេមិនបានឲ្យដោយចំណែកនៃចិត្តលួចភិក្ខុនេះត្រូវអាបត្តិបរាជិកជាបុគ្គលឥតសង្វាសគឺឥតមានកិរិយានៅរួបរមគ្នាបានសិក្ខាបទនេះព្រះដ៏មានព្រះភាកទ្រង់បញ្ញត្តិហើយដល់ពួកភិក្ខុទាំងឡាយយ៉ាងនេះបរាជិកទី3សម័យនោះឯងព្រះសម្បញ្ញុពុទ្ធជាម្ចាស់ទ្រង់គង់នៅកោដ្ឌាគារសាលាក្នុងព្រៃមហាវ័នទៀបក្រុងវេសាលីកាលនោះព្រះអង្គទ្រង់សម្ដែងអសុភកថារៀបរាប់អំពីអសុភអំពីគុណនៃការចម្រើនអសុភកម្មដ្ឋានអំពីគុណនៃអសុភសមាបត្តិនៅក្នុងអសុភកម្មដ្ឋានជាញឹកញយដោយបរិយាជាច្រើនរួចហើយព្រះអង្គក៏ចូលទៅសំងំនៅក្នុងកម្មដ្ឋានអស់កាលកន្លះខែតាំងពីពេលនោះមកគ្មានអ្នកណាចូលទៅគាល់ព្រះសាស្តាឡើយវាលែងតែភិក្ខុមួយអង្គជាអ្នកនាំយកចង្ហាន់បិណ្ឌបាតទៅថ្វាយព្រះអង្គពួកភិក្ខុទាំងឡាយកាលបានស្ដាប់ការសំដែងអសុភកថារបស់ព្រះពុទ្ធហើយក៏កើតសេចក្តីនឿយណាយស្អប់ខ្ពើមរាងកាយខ្លួនឯងរហូតដល់នាំគ្នាផ្ដាច់ជីវិតខ្លួនខ្លះផ្ដាច់ជីវិតគ្នាទៅវិញទៅមកខ្លះនឹងចូលទៅរកសាមណកតកៈគឺអ្នកដែលទ្រង់ភេទប្រហែលនឹងសាមណៈឈ្មោះមិគៈឡន្ដឹកឲ្យផ្ដាច់ជីវិតខ្លួនខ្លះពេលព្រះពុទ្ធចិញ្ចាអំពីព្រះកម្មដ្ឋានកន្លងកន្លះខែទៅនោះទើបទ្រង់ជ្រាបនៅការយល់ច្រឡំរបស់ភិក្ខុទាំងនោះព្រះដ៏មានព្រះភាកទ្រង់ត្រាស់នឹងព្រះអានន្ទឲ្យហៅភិក្ខុដែលនៅសេសសល់ទាំងប៉ុន្មានទៅប្រជុំនៅក្នុងឧបដ្ឋានសាលាកាលភិក្ខុទាំងឡាយមកជួបជុំហើយព្រះពុទ្ធទ្រង់ទូនមានភិក្ខុទាំងនោះឲ្យចម្រើនអានាបានសតិសមាធិនិងទ្រង់បានបញ្ញត្តិសិក្ខាបទថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយគប្បីសម្ដែងសិក្ខាបទយ៉ាងនេះថាភិក្ខុណាមួយខ្លែងផ្ដាច់បងរាងកាយរបស់មនុស្សឲ្យឃ្លាតចាកជីវិតក្តីទោះបីស្វែងរកគ្រឿងសាស្ត្រាវុធឲ្យគេសម្លាប់រាងកាយមនុស្សនោះក្តីភិក្ខុនេះឯងហៅថាត្រូវអាបត្តិបរាជិកជាបុគ្គលឥតសង្វាសគឺឥតមានកិរិយានៅរួបរមគ្នាបានសិក្ខាបទនេះព្រះដ៏មានព្រះភាកទ្រង់បញ្ញត្តិហើយដល់ពួកភិក្ខុទាំងឡាយដោយប្រការយ៉ាងនេះបរាជិកទី4សម័យនោះឯងព្រះសម្បញ្ញុពុទ្ធជាម្ចាស់ទ្រង់គង់នៅកោដ្ឌាគារសាលាក្នុងព្រៃមហាវ័នទៀបក្រុងវេសាលីដដែលគ្រានោះភិក្ខុទាំងឡាយចាំវស្សាប្របឆ្នេរស្ទឹងវគ្គមុទាពេលនោះស្រុកវជីកើតទុរភិក្ខអត់បាយភិក្ខុមួយអង្គមួយអង្គដែលនៅក្នុងវស្សានោះរីរកឧបាយតាក់ទាញប្រហោះដើម្បីអ្នកទាំងនោះនឹកនីឲ្យនៅអាហារបណ្ឌបាតដល់ខ្លួនភិក្ខុទាំងនោះក៏ពោលអួតឧត្តរិមនុស្សធម៌ទៅវិញទៅមកឲ្យពួកក្រហាស់ស្ដាប់ភិក្ខុខ្លះអួតថាខ្លួនឯណោះជាអ្នកបានឈានទី1បានឈានទី2បានឈានទី3បានឈានទី4ភិក្ខុខ្លះអួតថាខ្លួនឯណោះជាអ្នកសោតតាបានបានសកតាគាមីបានអនាគាមីបានព្រះអរហន្ត
រីឯក្រហស្ថទាំងឡាយកាលបានភោជនាហារឆ្ងាញ់ពិសាក៏បំរុងទុកតែនឹងប្រគេនភិក្ខុសង្ឃទាំងឡាយនោះមិនហ៊ានបរិភោគខ្លួនឯងហើយមិនដែលបានជូនទៅមាតាបិតាកូនប្រពន្ធកម្មករនិងញាតសាលោហិតសោះឡើយពេលព្រះទ្រង់ញាណបានជ្រាបនៅរឿងនេះព្រះអង្គបានទោសដល់ភិក្ខុទាំងនោះនឹងទ្រង់សម្ដែងអំពីភិក្ខុជាមហាចោរ5ពួកឲ្យស្ដាប់ហើយទ្រង់បញ្ញត្តិសិក្ខាបទថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយគប្បីសម្ដែងឡើងនៅសិក្ខាបទនេះដូច្នេះថាភិក្ខុណាមួយមិនដឹងចំពោះហើយពោលអួតឧត្តរិធម៌មនុស្សធម៌ជាធម៌គួរឃើញដោយញាណដ៏ប្រសើរបងអោនមកដាក់នៅក្នុងខ្លួនថាខ្ញុំដឹងដូច្នេះខ្ញុំឃើញដូច្នេះលុះដល់សម័យដតីពីនោះមកទោះបីមានគេសាកសួរក្តីឥតមានគេសាកសួរក្តីហៅថាត្រូវអាបត្តិបរាជិកហើយទោះបីមានប្រាថ្នាចង់ឲ្យបរិសុទ្ធហើយត្រឡប់ជានិយាយកែសំនួនយ៉ាងនេះវិញថាណែអវុសោខ្ញុំមិនដឹងយ៉ាងនេះទេប៉ុន្តែពោលថាដឹងខ្ញុំមិនឃើញយ៉ាងនេះទេប៉ុន្តែពោលថាឃើញខ្ញុំពោលកុហកសោះទេភិក្ខុនេះឯងក៏ទៅជាអ្នកត្រូវអាបត្តិបរាជិកជាបុគ្គលឥតសង្វាសគឺឥតមានកិរិយានៅរូបរួមគ្នាបានសិក្ខាបទនេះព្រះដ៏មានព្រះភិក្ខុទ្រង់បញ្ញត្តិហើយដល់ពួកភិក្ខុទាំងឡាយដោយប្រការយ៉ាងនេះរិហុលបញ្ជាក់ប្រាប់សោថយថាថាមនាលអវុសោសិក្ខាបទបរាជិកទាំង4ចាត់ទុកជាបញ្ញត្តិតឹងតែងបំផុតរបស់ព្រះភិក្ខុសង្ឃភិក្ខុណាបំពានលើសិក្ខាបទបរាជិកទាំង4នេះជាភិក្ខុត្រូវអាបត្តិមិនអាចអនុគ្រោះបានទេហើយត្រូវតែបណ្ដេញចេញពីវត្តឬគណៈជាដាច់ខាតបើរំលោភបំពានឬត្រូវអាបត្តិលើសិក្ខាបទដទៃផ្សេងទៀតភិក្ខុអាចអនុគ្រោះសុំខមាលទោសបានរិហុលបាននិទានរឿងរបស់ព្រះអង្គប្រាប់សោថីថាកាលពីអាយុ11ឆ្នាំពេលខ្ញុំករុណាគង់នៅជាមួយនឹងព្រះសារីបុត្រនៅឯឧទ្យានមួយឈ្មោះអំពលាធិកាមិនឆ្ងាយប៉ុន្មានពីវត្តវេលវ័ននេះខ្ញុំករុណាក៏ធ្លាប់បានកុហកព្រះសារីបុត្រដែរខ្ញុំករុណាភ័យខ្លាចព្រះអង្គជេរព្រោះរវល់តែរត់លេងភ្លេចធ្វើការងារខ្ញុំករុណាភូតកុហករបៀបនេះអស់4ដងក៏ព្រោះតែខ្លាចព្រះអង្គដឹងរឿងពិតក៏ប៉ុន្តែព្រះអង្គនៅតែដឹងរាល់តែដងហើយព្រះពុទ្ធក៏ព្រះអង្គបានជ្រាបនៅរឿងពលកុហករបស់ខ្ញុំករុណាទាំងនោះដែរសោថីថែកោតសរសើរនៅការចងចាំរបស់រាហុលនិងថ្លែងអំណរគុណដែលបានជួយបង្ហាត់បង្រៀនធម៌ដល់ព្រះអង្គបានយ៉ាងក្បោះក្បាយទៀតផងចប់ចម្ពោះទី39តែប៉ុណ្ណេះជំពូកទី40សាមណេររាហុលសម្រាប់ព្រះអរហត្តផលថ្ងៃមួយព្រះដ៏មានព្រះភិក្ខុទ្រង់យាងមកជួបព្រះសារិបុត្រនិងរាហុលនៅក្នុងឧទ្យានមួយឈ្មោះអំពលាធិកាសាមណេររាហុលបានរៀបកៅអីឫស្សីថ្វាយព្រះសាសនាគង់ព្រមទាំងយកទឹកមួយផ្ដិលមកថ្វាយព្រះអង្គដើម្បីលាងព្រះហស្ថនិងព្រះបាទផងពេលព្រះសាសនាចាក់ទឹកលាងព្រះបាទព្រះអង្គតតមើលទៅព្រះភ័ក្ររាហុលរួចហើយទ្រង់ត្រាស់សួរថាណែរាហុល
តើមានទឹកតិចឬក៏ច្រើននៅក្នុងផ្ទាល់នេះរាហុលថ្វាយបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនទឹកនៅសល់តែបន្តិចទេព្រះពុទ្ធទ្រង់ពន្យល់ថាណែរាហុលអ្នកត្រូវដឹងថាបុគ្គលដែលនិយាយពាក្យមិនពិតឬមិនទៀងត្រង់នោះនៅសល់សេចក្តីសុចរិតសេចក្តីពិតតិចណាស់គឺតិចដូចជាទឹកដែលមាននៅក្នុងផ្ទិលនេះអញ្ចឹងណារាហុលគង់នៅស្ងៀមព្រះពុទ្ធទ្រង់ចាក់ទឹកដែលនៅសល់តិចតួចនៅក្នុងផ្ទិលនោះម្ដងទៀតហើយទ្រង់ត្រាស់សួរម្ដងទៀតថារាហុលតើអ្នកបានតតឃើញតថាគតចាក់ទឹកដែលនៅសល់ឲ្យអស់អំពីផ្ទិលនេះដែរឬទេបងពិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គឃើញហើយព្រះពុទ្ធទ្រង់ពន្យល់ថាបុគ្គលណាដែលនៅតែបន្តនិយាយពាក្យមិនពិតឬពាក្យមិនទៀងបុគ្គលនោះពិតជាបាត់បង់នូវសេចក្តីសុចរិតទាំងអស់របស់ខ្លួនដូចជាផ្ទិលដែលត្រូវចាក់ទឹកចេញអស់រលីងអញ្ចឹងដែរលើកនេះព្រះសាស្តាទ្រង់ផ្កាប់ផ្ទិលរួចហើយទ្រង់ត្រាស់សួរទៅកាន់រាហុលថាណែរាហុលតើអ្នកមើលឃើញផ្ទិលនេះផ្កាប់ចុះដែរឬទេបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គឃើញច្បាស់ហើយមនីលរាហុលអ្នកបួសដែលគ្មានហេរិឧត្តបៈគឺគ្មានការខ្មាស់អៀនចំពោះអំពើបាបនិយាយពាក្យកុហកដោយដឹងខ្លួននិងដោយចេតនាពិតជាគ្មានសមណធម៌គ្មានភាពជាសមណៈនៅក្នុងខ្លួនទេបីដូចជាផ្ទិលដែលគេផ្កាប់អស់ទឹករលីងនៅសល់តែសម្បកផ្ទិលទៅទេអញ្ចឹងដែរបើបុគ្គលណាហ៊ានពោលពាក្យកុហកដល់ថ្នាក់នឹងហើយកុំនឹកស្មានថាមិនហ៊ានធ្វើអំពើអាក្រក់ផ្សេងផ្សេងទៀតនោះកុំណារាហុលកុំធ្វើណាយើងជាអ្នកបួសមិនត្រូវពោលពាក្យអ្វីណាដែលមិនពិតឬមិនទៀងនោះឡើយសូម្បីតែពាក្យអនុជាពាក្យកំប្លុកកំប្លែងលេងក៏ដោយរាហុលតើអ្នកដឹងទេថាហេតុអ្វីបានជាមនុស្សប្រើកញ្ចក់ដែរឬទេសាមណេររាហុលសម្លឹងមើលព្រះភ័ក្ត្រព្រះសាសនារួចហើយបង្គំទូលថាបបពិតព្រះអង្គដ៏ចម្រើនកញ្ចក់ប្រើសម្រាប់ឆ្លងមើលរូបអញ្ចឹងមែនហើយរាហុលកញ្ចក់គេប្រើសម្រាប់ឆ្លងមើលរូបអញ្ចឹងណាគឺឆ្លោះឲ្យដឹងថាត្រង់ណាល្អត្រង់ណាអាក្រក់ត្រង់ណាសមឬត្រង់ណាមិនសមក្នុងទំនងដូចគ្នានេះបញ្ញាក៏គេប្រើសម្រាប់ឆ្លោះមើលនៃភាពល្អឬភាពអាក្រក់ដូចគ្នានឹងកញ្ចក់អញ្ចឹងដែរបញ្ញាសម្រាប់ឆ្លោះមើលកាយកម្មវចីកម្មនិងមនោកម្មរបស់យើងឲ្យដឹងថាអំពើដែលយើងប្រព្រឹត្តដោយកាយដោយវាចានិងចិត្តនោះល្អឬអាក្រក់បើអ្នកឆ្លោះទៅឃើញថាមានសេចក្តីទុកលំបាកដល់ខ្លួនឯងក្តីដល់អ្នកដតីក្តីឬដល់ខ្លួនឯងផងឬដល់អ្នកដតីផងក្តីចូលកុំប្រថុយធ្វើអំពើទាំងអស់នោះឲ្យសោះណាបើអ្នកឆ្លោះមើលទៅឃើញថាត្រឹមត្រូវល្អនាំឲ្យកើតតែសេចក្តីសុខចម្រើននិងសេចក្តីសប្បាយរីករាយអ្នកគួរតែធ្វើឲ្យបានញឹកញយចុះម្យ៉ាងទៀតបើអ្នកធ្វើការអ្វីមួយរួចហើយចូលកុំភ្លេចរំលឹកពីនិតខ្លួនអ្នកក្នុងរបៀបនេះសារជាថ្មីឡើងវិញឲ្យសោះនៅក្នុងសកម្មភាពជាកាយនិងវាចាអ្នកត្រូវតែសារភាពនិងបង្ហាញឲ្យឃើញច្បាស់ចំពោះគ្រូបាធ្យាយឬភិក្ខុដតីខ្លះបន្ទាប់មកអ្នកត្រូវតែមានការប្រុងប្រយ័ត្ននិងគិតគូរឲ្យបានម៉ត់ចត់នៅក្នុងសកម្មភាពជាចិត្តគំនិតអ្នកគួរតែចេះខ្មាស់អៀននឹងអំពើបាប
បន្ទាប់មកក៏ត្រូវតែប្រុងប្រយ័ត្ននិងគិតគូរឲ្យបានម៉ត់ចត់ដែរបើដឹងថាសកម្មភាពទាំងនោះមិនអាក្រក់ទេអ្នកត្រូវតែប្រកាន់យកដោយទឹកចិត្តសោមនស្សរីករាយនិងខំហាត់រៀនដោយវីរិយៈភាពទាំងយប់ទាំងថ្ងៃមនីរាហុលសមណៈឬអ្នកប្រាជ្ញអំពីអតីតកាលក្តីនៅអនាគតកាលក្តីឬក៏នៅបច្ចុប្បន្នកាលនេះក្តីដែលគេដំណើរការទៅបានផលល្អគឺនឹងបានទៅតាមផ្លូវនឹងដូច្នេះរាហុលក៏បីអ្នកយកបញ្ញានឹងមកប្រើមកឆ្លោះបញ្ចាំងមើលរឿងរបស់សាមណេររាហុលបានធ្វើឲ្យសោថីថែយល់យ៉ាងច្បាស់អំពីពលពាក្យសច្ចៈសោថីថែរំលឹកនឹកឃើញកាលដែលធ្លាប់កុហកមាតាបិតាជាច្រើនដងនឹងនាងសុជាតាម្ដងដែរប៉ុន្តែព្រះអង្គមិនដែលកុហកប្រពុតឡើយសោថីថែគិតក្នុងចិត្តថាអាត្មាអញត្រូវតែនិយាយពាក្យពិតចំពោះមនុស្សគ្រប់រូបសូម្បីតែកូនក្មេងក៏ដោយនេះគឺជាការដឹងគុណចំពោះព្រះពុទ្ធដែលបានធ្វើល្អចំពោះអាត្មាអញអាត្មាអញត្រូវតែសមាទានសិក្ខាបទទាំងអស់របស់ព្រះអង្គដោយរីករាយជាទីបំផុតព្រះពុទ្ធនិងភិក្ខុទាំងឡាយគង់ចាំវស្សាទី10នៅក្នុងដងព្រៃមួយចិត្តស្រុកព្រាមនោះឈ្មោះសាលាយកៈព្រាមទៀបក្រុងឯកណេឡាខាងត្បូងក្រុងរាជគ្រឹះថ្ងៃមួយសោថីថែបានត្រាច់បណ្ឌបាទជាមួយនឹងព្រះពុទ្ធព្រះសារីបុត្រនិងសាមណេររាហុលពេលត្រឡប់មកវិញភិក្ខុទាំងអស់បាននិមន្តកាត់តាមវាលស្រែរបស់កសិករអភិជនម្នាក់ឈ្មោះភរៈទ្វេជៈកសិករអភិជននោះមានដីស្រែរាប់ពាន់អិកតាពេលគាត់កំពុងទៅត្រួតពិនិត្យមើលកម្មករស៊ីឈ្នួលភ្ជួរស្រែកសិករអភិជនក៏លេចឃើញព្រះដ៏មានព្រះភាពរួចហើយក៏ដើរតម្រង់មករកព្រះអង្គមកដល់ហើយកសិករក៏ចាប់ផ្ដើមនិយាយទៅកាន់ព្រះពុទ្ធដោយពាក្យមើលងាយថាណែសមណៈយើងទាំងអស់គ្នាជាកសិករយើងនាំគ្នាភ្ជួរស្រែសាបព្រោះដកស្ទូងដាក់ជីថែស្មៅនិងច្រូតកាត់ដើម្បីឲ្យបានទទួលទានរីឯព្រះអង្គវិញគ្មានធ្វើអ្វីឬគ្មានផលិតអ្វីសោះនៅតែបានទទួលទានដោយគេដោយឯងដែរព្រះអង្គមិនដែលភ្ជួរមិនដែលសាបព្រោះមិនដែលដកស្ទូងមិនដែលដាក់ជីឬថែស្មៅនិងមិនដែលច្រូតកាត់នឹងគេផងព្រះអង្គចំជាមនុស្សគ្មានបានការមែនព្រះពុទ្ធទ្រង់ត្រាស់តបថាមនីលកសិករប៉ុន្តែយើងបានធ្វើដែរណាយើងពិតជាបានភ្ជួរបានសាបព្រោះបានដាក់ជីឬថែស្មៅនិងបានច្រូតកាត់ដោយគេដោយឯងដែរអញ្ចឹងឯណាទៅនង្គ័លរបស់ព្រះអង្គតើឯណាទៅគោឬក្របីរបស់ព្រះអង្គតើឯណាទៅគ្រាប់ពូជរបស់ព្រះអង្គតើពូជស្រូវអ្វីដែលព្រះអង្គដាំតើពូជស្រូវអ្វីដែលព្រះអង្គកំពុងតែច្រូតកាត់នោះព្រះពុទ្ធទ្រង់ត្រាស់បញ្ជាក់ថាមនីលបុរសយើងសាព្រោះសេចក្តីស្មោះត្រង់ទៅលើដួងចិត្តមនុស្សពិតពិតនង្គ័លរបស់យើងគឺសតិអារម្មណ៍នឹងគោក្របីរបស់យើងគឺការប្រតិបត្តិដោយវីរិយភាពការប្រមូលផលរបស់យើងគឺសេចក្តីស្រឡាញ់មេត្តានិងសន្តោសករុណាមនីលបុរសបើយើងជាមនុស្សគ្មានសេចក្តីស្មោះត្រង់គ្មានសេចក្តីមេត្តានិងករុណាទេនោះជីវិតមនុស្សយើងពិតជាគ្មានបានអ្វីក្រៅអំពីសេចក្តីទុក្ខឡើយកសិករភរៈទ្វេជៈ
មានចិត្តរំភើបយ៉ាងខ្លាំងកាលបានយល់ច្បាស់នៅពាក្យទូន្មានរបស់ព្រះដ៏មានព្រះភាគគាត់ក៏បង្គាប់ឲ្យអ្នកបម្រើយកបាយដែលដណ្ដាំជាមួយនឹងទឹកដោះគោដ៏ក្រអូបមកប្រគេនព្រះពុទ្ធក៏ប៉ុន្តែព្រះដ៏មានព្រះភាគទ្រង់ប្រកែកដោយព្រះពុទ្ធដីកាយ៉ាងនេះថាមនីលបុរសតថាគតមិនមែនសំដាយរឿងនេះជូនដល់អ្នកដើម្បីនឹងដូរយកម្ហូបអាហារចង្ហាន់នោះទេបើអ្នកចង់ធ្វើកិច្ចនេះប្រគេនចាំធ្វើនៅពេលក្រោយទៀតចុះម្ចាស់ស្រែមានការចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះព្រះសកម្មភាពរបស់ព្រះពុទ្ធគាត់ក៏ក្រាបថ្វាយបង្គំព្រះសាសនានិងសូមប្រគល់កាយថ្វាយខ្លួនធ្វើជាឧបាសកនៅកន្លែងនោះតែម្ដងសោថីថែបានឃើញនិងស្ដាប់ឮរឿងនេះផ្ទាល់ព្រះអង្គក៏កើតមានសេចក្តីពេញចិត្តយ៉ាងខ្លាំងបន្ទាប់ពីថ្ងៃចេញវស្សាព្រះពុទ្ធយាងទៅកាន់ទិសពាយ័ព្ទដើម្បីនឹងផ្សព្វផ្សាយព្រះធម៌នាសារតៈរដូវក្រោយមកព្រះអង្គត្រឡប់ទៅគង់នៅចំការស្វាយទៀបក្រុងសាវត្ថីឯណោះវិញព្រឹកមួយនោះពេលព្រះពុទ្ធនិងព្រះសារីបុត្រនិមន្តចេញទៅបណ្ឌបាតរាហុលនិងសោថីថែក៏និមន្តចេញទៅតាមក្រោយមួយសន្ទុះក្រោយមករាហុលមានអារម្មណ៍វិវត្តចេញពីខ្លួនព្រះអង្គសម្លឹងទៅកាន់ព្រះពុទ្ធដែលកំពុងតែយាងនៅខាងមុខនិងពិចារណាដោយងឿងឆ្ងល់ថាតើព្រះពុទ្ធនឹងប្រែទៅជាអ្វីបើព្រះអង្គមិនមកបួសជាព្រះសង្ឃនេះបើព្រះអង្គប្រែទៅជាព្រះអធិរាជដ៏ខ្លាំងពូកែតើអាត្មាអញដែលជារាហុលក្នុងពេលឥឡូវនេះនឹងប្រែទៅជាអ្វីនោះរវល់តែគិតដល់រឿងនេះរាហុលក៏ភ្លេចគិតដល់ការភាវនាលើដង្ហើមនិងចំហៀនទោះបីជាព្រះសាស្តាតតមើលរាហុលមិនឃើញក៏ដោយក៏ព្រះអង្គជ្រាបថារាហុលមានអារម្មណ៍មិនសូវនឹងនោះទេព្រះពុទ្ធទ្រង់ឈប់ហើយងាកទៅក្រោយជាហេតុមួយធ្វើឲ្យរាហុលនិងភិក្ខុដទៃទៀតស្រោតដំណើរទៅជិតព្រះអង្គព្រះពុទ្ធសម្លឹងទៅកាន់រាហុលហើយទ្រង់ត្រាស់ថារាហុលតើអ្នកបានភាវនាលើដង្ហើមនិងផ្ចង់ស្មារតីត្រឹមត្រូវដែរឬទេសាមណេររាហុលមិនបានចេញវាចាអ្វីក្រៅពីតតសម្លឹងព្រះភ័ក្រព្រះបរមសាស្តាហើយងក់ព្រះសិរៈប៉ុណ្ណោះព្រះពុទ្ធទ្រង់ពន្យល់ថាណែរាហុលដើម្បីឲ្យមានសតិនឹងណោអ្នកត្រូវតែបន្តភាវនាលើដង្ហើមរបស់អ្នកណាយើងហាត់រៀនភាវនាសូម្បីតែនៅក្នុងពេលត្រាច់បណ្ឌបាតនឹងក៏ដោយចូលបន្តភាវនាលើធម្មជាតិអនិច្ចំនិងអនត្តាដែលជាធម្មជាតិពិតរបស់សត្វលោកពិចារណាលើខណ្ឌ5គឺរូបខណ្ឌ1វេទនាខណ្ឌ1សញ្ញាខណ្ឌ1សង្ខារខណ្ឌ1និងវិញ្ញាណខណ្ឌ1ឲ្យជាប់ជានិច្ចភាវនាលើដង្ហើមនិងគំនិតមិនធ្វើឲ្យសតិអារម្មណ៍របស់អ្នកវិវត្តទៅឯណាឆ្ងាយឡើយមនីរិហុលរូបឯណានេះមួយជាអតីតក្តីជាអនាគតក្តីជាបច្ចុប្បន្នក្តីជារូបខាងក្នុងក្តីរូបខាងក្រៅក្តីជារូបល្អក្តីឬរូបអាក្រក់ក្តីរូបទាំងអស់នឹងមិនទៀងទាត់ទេមិនមែនជារបស់យើងទេមិនមែនជាយើងមិនមែនជាខ្លួនជាអត្តនៃយើងទេរិហុលបង្គំទូលសួរថាបបិទ្ធព្រះអង្គដ៏ចម្រើនមិនទៀងតែរូបទេឬព្រះពុទ្ធទ្រង់ត្រាស់ថាទេមិនមែនតែរូបមួយនោះទេរិហុលវេទនាគឺការទទួលនៅអារម្មណ៍ក៏មិនទៀងសញ្ញាគឺការកត់សម្គាល់ឲ្យដឹងថាខ្មៅឬសអ
អាក្រក់ឬល្អក៏មិនទៀងសង្ខារគឺសកម្មភាពរបស់ចិត្តក៏មិនទៀងវិញ្ញាណគឺការទទួលដឹងនៅអារម្មណ៍ក៏មិនទៀងដែរខន្ធទាំង5នេះមិនទៀងទេមិនមែនជារបស់យើងទេមិនមែនជាយើងនិងមិនមែនជាខ្លួននៃយើងទេព្រះសមណគោតមបរមសាស្តាក៏ទ្រង់បន្តពុទ្ធដំណើរទៅបណ្ឌាតតទៅទៀតធម៌របស់ព្រះពុទ្ធបានរំលឹកឲ្យរាហុលនិងភិក្ខុទាំងឡាយបន្តភាវនាតទៅមុខទៀតកាលបានធម៌ហើយរាហុលសម្រេចថាមិនយាងទៅបណ្ឌាតទៀតទេចង់នៅចម្រើនធម៌វិញគ្រាន់តែយាងទៅមុខបានពី3ជំហានរាហុលក៏សម្រេចប្រតិយយាងបែកចេញអំពីក្រុមចូលទៅក្នុងព្រៃចិត្តនោះហើយឈប់គង់នៅក្រោមលុបឈើមួយដើមសោតីថែឃើញដូច្នោះនិមន្តតាមក្រោយសាមណេររាហុលសាមណេររាហុលក៏ពោលទៅកាន់សោតីថែថាណែលោកម្ចាស់សូមលោកនិមន្តទៅបណ្ឌបាតជាមួយនឹងភិក្ខុដទៃទៀតចុះឥឡូវនេះខ្ញុំករុណាអស់មានទឹកចិត្តនឹងដើរបណ្ឌបាតទៀតហើយពីព្រោះព្រះពុទ្ធស្ដីឲ្យខ្ញុំករុណានៅចំពោះមុខគេអញ្ចឹងនោះធ្វើឲ្យខ្ញុំករុណាខ្មាស់គេណាស់ព្រះពុទ្ធបានប្រទានធម៌ដល់ខ្ញុំករុណារួចហើយដូច្នេះខ្ញុំករុណាគួរតែនៅទីនេះម្នាក់ឯងដើម្បីនឹងចម្រើនធម៌វិញនៅពេលនោះសត្វថៃថែក៏បន្តនិមន្តទៅបណ្ឌបាតជាមួយនឹងភិក្ខុផ្សេងផ្សេងទៀតទៅពេលត្រឡប់ទៅវត្តវិញព្រះសារីបុត្រនិងសោថីថែក៏ចូលទៅក្នុងព្រៃដែលរាហុលគង់ចម្រើនធម៌នោះដើម្បីនឹងនិមន្តលោកឲ្យត្រឡប់ទៅជាមួយពេលទៅដល់វត្តសោថីថែក៏បានរំលែកចង្ហាន់របស់ព្រះអង្គចំនួនពាក់កណ្ដាលប្រគេនដល់រាហុលនៅក្រោយពេលផាត់ព្រះសារីបុត្រមានពុទ្ធដីកានិងសាមណេររាហុលថាមនីរាហុលចូលព្រះអង្គខំចម្រើនធម៌អាណាបានសតិនឹងទៅឥឡូវនេះព្រះដ៏មានព្រះភិក្ខុទ្រង់ចង់ជួបនឹងព្រះអង្គពេលចូលទៅគាល់ព្រះអង្គសូមកំពេចហៅសោថីថែទៅជាមួយផងពេលចូលទៅថ្វាយបង្គំព្រះពុទ្ធរាហុលបង្គំទូលសួរព្រះអង្គថាបបពិតព្រះអង្គដ៏ចម្រើនតើអាណាបាណសតិដែលព្រះសារីបុត្របានប្រាប់ដល់ខ្ញុំព្រះអង្គនោះជាអ្វីដែរគ្រានោះឯងព្រះដ៏មានព្រះភិក្ខុទ្រង់មិនឆ្លើយនឹងសំណួររបស់រាហុលទេព្រះអង្គបែរជាបង្រៀនអំពីធាតុ5ដែលតាក់ទងនឹងការភាវនាលើរូបកាយទៅវិញថាមនាលរាហុលមានអង្គធាតុ5យ៉ាងដែលតាក់ទងទៅនឹងរូបកាយរបស់យើងគឺបាតុវិធាតុធាតុដីអបោធាតុធាតុទឹកដែលជោធាតុធាតុភ្លើងវាយោធាតុធាតុខ្យល់និងអាកាសធាតុធាតុអាកាសលំហរាហុលតើអ្វីដែលជាធាតុដីគឺអ្វីដែលជាវត្ថុរឹងដីមានពីរផ្នែកគឺដីខាងក្នុងនិងដីខាងក្រៅតើអ្វីជាដីខាងក្នុងគឺធាតុរឹងរឹងដែលមាននៅក្នុងខ្លួនមនុស្សសត្វអង្គធាតុដែលមានលក្ខណៈរឹងរឹងនោះគឺសក់រោមក្រចកធ្មេញស្បែកសាច់សរសៃឆ្អឹងខួរឆ្អឹងថ្លើមប្រមាត់បេះដូងអវយវៈក្រលៀនសួតលំពេងពោះវៀនបំពង់កលាមកតើអ្វីជាដីខាងក្រៅដីខាងក្រៅគឺជាផែនដីធម្មតាដែលយើងជីកកាប់គាស់និងមើលឃើញរាល់ថ្ងៃណែរាហុលដីខាងក្នុងនិងដីខាងក្រៅដូចតែគ្នាទេវាមិនទៀងទាត់ទេវាមិនមែនជារបស់យើងទេ
មិនមែនជាយើងទេនិងមិនមែនជាខ្លួនជាអត្តនៃយើងទេរាហុលតើអ្វីជាអង្គធាតុទឹកអ្វីដែលជាវត្ថុរាវទឹកក៏មានពីរផ្នែកដែរគឺទឹកខាងក្នុងនិងទឹកខាងក្រៅតើអ្វីជាទឹកខាងក្នុងគឺជាធាតុរាវរាវដែលមាននៅក្នុងខ្លួនមនុស្សសត្វអង្គធាតុមានលក្ខណៈរាវរាវនោះគឺទឹកប្រមាត់ស្លែខ្ទុះឈាមញើសខ្លាញ់ទឹកភ្នែកទឹកមាត់ទឹកសំបោរប្រេងសន្លាក់ទឹកនោមឡាក់តើអ្វីដែលជាទឹកខាងក្រៅទឹកខាងក្រៅគឺទឹកភ្លៀងទឹកអណ្ដូងទឹកក្រពាំងទឹកទន្លេទឹកសមុទ្រទឹកបឹងដែលយើងប្រើប្រាស់និងឃើញរាល់ថ្ងៃរាហុលទឹកខាងក្នុងនិងទឹកខាងក្រៅវាដូចតែគ្នាទេវាមិនទៀងទាត់ទេមិនមែនជារបស់យើងទេមិនមែនជាយើងទេនិងមិនមែនជាខ្លួនជាអត្តនៃយើងទេរាហុលតើអ្វីជាអង្គធាតុភ្លើងអង្គធាតុភ្លើងគឺអ្វីដែលជាវត្ថុក្តៅភ្លើងក៏មានពីរផ្នែកដែរគឺភ្លើងខាងក្នុងនិងភ្លើងខាងក្រៅតើអ្វីដែលជាភ្លើងខាងក្នុងគឺជាធាតុក្តៅដែលមាននៅក្នុងខ្លួនមនុស្សសត្វអង្គធាតុដែលមានលក្ខណៈក្តៅនោះគឺកម្ដៅដែលធ្វើឲ្យរូបកាយយើងក្តៅអ៊ុនអ៊ុនស្រួលខ្លួនកម្ដៅដែលធ្វើឲ្យសារធាតុនៅក្នុងខ្លួនយើងអស់កម្លាំងកម្ដៅដែលធ្វើឲ្យមនុស្សក្តៅអន្ទះអន្ទែងក្នុងខ្លួនឬឈឺរវើរវាយនិងកម្ដៅដែលជួយដល់ការរំលាយអាហារតើអ្វីដែលជាភ្លើងខាងក្រៅភ្លើងខាងក្រៅគឺភ្លើងដែលយើងប្រើសម្រាប់ដុតឲ្យឆេះជាអណ្ដាតភ្លើងនឹងផ្សែងឡើងដូចជាភ្លើងដុតដាំស្លនំភ្លើងភ្លើងអគិសនីជាដើមមនីរិហុលភ្លើងក្នុងនិងភ្លើងក្រៅវាដូចតែគ្នាទេវាមិនទៀងទាត់ទេវាមិនមែនជារបស់យើងទេវាមិនមែនជាយើងទេនិងមិនមែនជាខ្លួនជាអត្តនៃយើងទេរិហុលតើអ្វីជាអង្គធាតុខ្យល់គឺអ្វីដែលជាវត្ថុមើលមិនឃើញឬចាប់មិនបានប៉ុន្តែមានចលនាបក់ខ្យល់ក៏មានពីរផ្នែកដែរគឺខ្យល់ខាងក្នុងនិងខ្យល់ខាងក្រៅតើអ្វីទៅដែលជាខ្យល់ខាងក្នុងគឺជាធាតុដែលមានលក្ខណៈបក់ផាត់នៅក្នុងខ្លួនមនុស្សសត្វអង្គធាតុមានលក្ខណៈបក់នោះគឺខ្យល់នៅក្នុងខ្លួនដែលបក់ឡើងលើនិងខ្យល់ដែលបក់ចុះក្រោមខ្យល់ដែលបក់នៅក្នុងពោះវៀនធំនិងពោះវៀនតូចខ្យល់ដែលរត់ចុះឡើងនៅក្នុងខ្លួនយើងនិងខ្យល់ដកដង្ហើមចេញចូលតើអ្វីដែលជាខ្យល់ខាងក្រៅខ្យល់ខាងក្រៅគឺខ្យល់ដែលនាំមកនៅចលនាដូចជាខ្យល់បក់ប៉ះស្លឹកឈើបក់ប៉ះខ្លួនយើងខ្យល់តូចខ្យល់ភ្យុះជាដើមណែរិហុលខ្យល់ខាងក្នុងក៏ដូចជាខ្យល់ខាងក្រៅដែរវាមិនទៀងទាត់ទេវាមិនមែនជារបស់យើងទេវាមិនមែនជាយើងទេនឹងមិនមែនជាខ្លួនជាអត្តនៃយើងទេរាហុលតើអ្វីដែលជាអាកាសធាតុគឺអ្វីដែលជាលំហឬជាចន្លោះប្រហោងអាកាសធាតុក៏មានពីរផ្នែកដែរគឺលំហខាងក្នុងនិងលំហខាងក្រៅតើអ្វីជាអាកាសធាតុនៅខាងក្នុងគឺជាចន្លោះឬជាប្រហោងដែលមាននៅក្នុងខ្លួនមនុស្សសត្វអាកាសធាតុខាងក្នុងនោះគឺលំហក្នុងរន្ធត្រជារន្ធច្រមុះមាត់បំពង់កប្រហោងនៅចុងពោះវៀនជាដើមតើអ្វីដែលជាអាកាសធាតុនៅខាងក្រៅ
អាកាសធាតុខាងក្រៅគឺជាលំហអាកាសជាកន្លែងចន្លោះឬទំនេរណារីហុលអាកាសធាតុនៅខាងក្នុងនិងខាងក្រៅវាដូចតែគ្នាទេវាមិនទៀងទាត់ទេវាមិនមែនជារបស់យើងទេមិនមែនជាយើងទេនិងមិនមែនជាខ្លួនជាអត្តនៃយើងទេណារីហុលការសិក្សាអំពីដីទោះបីជាមនុស្សបោះផ្កាឬក្រអូបក្តីស្រោចទឹកអបក្តីចាក់ទឹកដោះស្រស់ក្តីបន្ទូបងក្តីចាក់ឈាមក្តីញើសសម្បោរក្តីក្អួតឬក៏ខាកស្ដោះដាក់នៅលើដីក្តីក៏ដីអាចទទួលបានដូចគ្នាទាំងអស់ឥតមានប្រកាន់ឬខឹងសម្បាអ្វីឡើយរាហុលពេលអារម្មណ៍សប្បាយក្តីមិនសប្បាយក្តីកើតមានឡើងសូមកុំឲ្យវាជំពាក់វគ្គវិននឹងខ្លួនអ្នកបានណែរាហុលការសិក្សាអំពីទឹកទោះបីជាមនុស្សបោកគក់វត្ថុស្អុយក្តីឆ្អេះឆ្អាបក្តីនៅក្នុងទឹកក៏ទឹកមិនព្រួយទឹកមិនមាក់ងាយដែរណែរាហុលការសិក្សាអំពីភ្លើងភ្លើងឆេះវត្ថុទាំងអស់មិនរើសមុខទេភ្លើងមិនញញើតនឹងឆេះវត្ថុអាក្រក់ឬល្អឡើយណែរាហុលការសិក្សាអំពីខ្យល់ខ្យល់ទទួលបានគ្រប់ក្លិនទាំងអស់ទោះបីជាបក់ប៉ះក្លិនក្រអូបក្តីឬក្លិនស្អុយក្តីរាហុលចម្រើនមេត្តាគឺដើម្បីផ្សាយនូវសេចក្តីស្រឡាញ់រាប់អាននិងផ្ដល់សុភមង្គលទៅដល់អ្នកដទៃដោយគ្មានទៀមទាអ្វីមកវិញទេចាត់ផ្សាយមេត្តាឲ្យបានច្រើនច្រើនទៅលើនឹងអាចកំចាត់បងនៅកំហឹងនិងសេចក្តីព្យាបាទការគុំគួនបានចម្រើនករុណាធម៌គឺដើម្បីនឹងផ្សាយនូវសេចក្តីអាណិតអាសូរដល់អ្នកដទៃដោយគ្មានទៀមទាអ្វីមកវិញឡើយចាត់ផ្សាយករុណាឲ្យច្រើនច្រើនទៅនឹងកំចាត់បងនៅអំពើខូខើនិងវិហិង្សាការបៀតបៀនចម្រើនមុទិតាធម៌គឺដើម្បីផ្សាយនូវសេចក្តីរីករាយឬត្រេកអរដល់អ្នកដទៃដោយមិនទៀមទាអ្វីមកវិញទេជួយត្រេកអរពេលឃើញគេបានសុខរកស៊ីមានបានមានចំណេះវិជ្ជាមានកិត្តិយសនិងទទួលជោគជ័យជាដើមចាត់ផ្សាយមុទិតាឲ្យបានច្រើនច្រើនទៅនឹងអាចកំចាត់បងនៅអរតិគឺការមិនត្រេកអរឬអ៊ីស្យាការច្រណែនចម្រើនឧបេក្ខាគឺដើម្បីផ្សាយចិត្តនេះឲ្យនៅជាកណ្ដាលចំពោះសត្វវត្ថុមានវិញ្ញាណនិងសង្ខារវត្ថុឥតវិញ្ញាណដោយមិនទៀមទាអ្វីមកវិញទេចាត់ផ្សាយឧបេក្ខាឲ្យបានច្រើនច្រើនទៅនឹងអាចកំចាត់បងនៅការច្រណែនប្រច័ណ្ឌនឹងការប្រកាន់វណ្ណៈឬការប្រកាន់ពូជសាសន៍ណារិហុលសូមកំទាត់ចោលវត្ថុមួយហើយប្រដេញតាមរកវត្ថុមួយទៀតនោះឲ្យសោះណារិហុលមេត្តាករុណាមុទិតានិងឧបេក្ខាគឺជាសភាវៈនៃគំនិតល្អនិងដ៏ជ្រៅបំផុតតថាគតបានហៅធម៌ទាំង4នេះថាជាព្រហ្មវិហារធម៌ឬអបបញ្ញាព្រហ្មវិហារអនុវត្តនៅព្រហ្មវិហារធម៌នេះអ្នកនឹងប្រែទៅជាប្រភពនៃសេចក្តីក្លៀវក្លានិងសុភមង្គលរាហុលចូលអ្នកភាវនីលើអនត្តាដើម្បីកាច់បំបាក់នៃការភាន់ភាំងនៃអត្តភាវនីលើធម្មជាតិនៃការកើតចាស់ឈឺនិងស្លាប់ដើម្បីរំដោះខ្លួនអ្នកឲ្យចេញផុតអំពីសេចក្តីប្រាថ្នាភាវនីលើដង្ហើមចេញនឹងចូលនឹងនាំមកនូវសេចក្តីសប្បាយរីករាយជានិច្ច
ក្នុងថ្ងៃដដែលនេះព្រះពុទ្ធបានចំណាយពេលបង្រៀនរាហុលនិងសាធ័យថែអំពីការភាវនាលើដង្ហើមឲ្យបានត្រឹមត្រូវគឺអានាបាណសតិដែលជាសេចក្តីរំលឹកចំពោះអាសាសៈបាសាសៈនិមិត្តមកជាអារម្មណ៍ត្រង់បង្ហាត់ឲ្យចេះកំណត់ខ្យល់ដង្ហើមចូលអាសាសៈនិងដង្ហើមចេញបាសាសៈនិងដង្ហើមខ្លីនិងដង្ហើមវែងត្រង់ពន្យល់ថាផលដំបូងនៃការភាវនាលើដង្ហើមគឺឈ្នះលើគំនិតរវើរវាយនិងការភ័ន្តភាំងស្មារតីការភាវនាលើអាណាបាណសតិអាចជួយប្រមូលអារម្មណ៍ឲ្យនឹងនៅបានអារម្មណ៍មូលអាចមើលឃើញជ្រៅទៅក្នុងធម្មជាតិនៃខណ្ឌ5គ្រានោះឯងសាមណេររាហុលក៏បានសម្រេចព្រះអរហត្តផលនិងសោតថៃថៃក៏បានសម្រេចអាណាគាមិផលទាំងពីរព្រះអង្គនិមន្តចេញទៅកាន់បឹងមួយនៅខាងក្រៅវត្តរួចហើយក៏នាំគ្នាទន្ទិញនៅពាក្យព្រានក៏ដៅរបស់ព្រះសាសនាសាជាថ្មីឡើងវិញដើម្បីឲ្យចាំស្ទាត់ចប់ជំពូកទី40